សូមកូននឹករឿយរឿយថាសេចក្តីសុខឬសេចក្តីទុក្ខកើតឡើងអំពីការធ្វើរបស់យើងទាំងអស់ឪពុកសូមឲ្យកូនធ្វើតែអំពើល្អដល់ពេលជិតស្លាប់ចិត្តរបស់កូនមិនមានសេចក្តីទុក្ខមិនមានសៅហ្មងឡើយព្រោះការគិតរបស់មនុស្សជិតស្លាប់ការបបាបច្រើនការគិតក៏នាំយកសេចក្តីក្តៅក្រហាយមកដុតរោចិត្តតែបើធ្វើសេចក្តីល្អច្រើនការគិតក៏នាំយកសេចក្តីរីករាយមកប្រោះព្រំឲ្យចិត្តតបិតឃើញនៅអំពើរបរិសុទ្ធរបស់ខ្លួនអ្នកធ្វើល្អរស់នៅក៏បានល្អស្លាប់ទៅក៏បានល្អមិនមានអ្វីត្រូវកង្វល់ឡើយដើម្បីបានសុខក្នុងជីវិតត្រូវមានមិត្តឲ្យបានល្អនិងមានគំនិតថ្លៃបវរសន្សំធរសសាងជំរកជីវិតមេត្តទុកជាធម្មតាប្រៀបដូចជលសាមានរលកប៉ុន្តែបញ្ញាស្រាវជ្រាវរកចាប់យកសុខស្ងប់ត្រឡប់វិញដឹងថាទុកពិតតែចិត្តស្ងប់នេះហើយជាទ្រព្យត្រូវបំពេញទុកកាយតែចិត្តមិនមโนមនិញជីវិតពោពេញដោយស្មារតីវិញ្ញាណមានធោជាអាហារទើបបានសុខាទាំងប្រុសស្រីសុចរិតធោជាចំណីសិរីសួស្តីរៀងរាល់ឆ្នាំកូនមេហពុកការឈើជាទីពេញចិត្តនៃសត្វខ្មុំយ៉ាងណារបស់សោយទាំងឡាយមានលាមកនិងសាក់សពជាដើមក៏ជាទីពេញចិត្តនៃសត្វរុយក៏យ៉ាងនោះដែរបកូនប្រុសស្រីសំឡាញ់របស់ឪពុកមានកាយកម្មល្អមានវាចាល្អនិងមានចិត្តល្អរមែងប្រព្រឹត្តដូចជាផ្កាតែបកូនមានកាយកម្មមិនល្អវាចាមិនល្អនិងចិត្តមិនល្អទេកូនក៏ប្រៀបដូចបានទៅនឹងរបស់ដែលស្អុយដែរកូនស្រីមេហពុកក៏បីជ្រើសរើសយកដោយខ្លួនឯងតែកូនត្រូវការឲ្យរុយមករោមឬត្រូវឲ្យខ្មុំមកក្រេបបើកូនស្រីត្រូវការឲ្យខ្មុំមកតំក្រេបកូនត្រូវបដិបត្តិខ្លួនឲ្យបានដោយមានកាយកម្មស្អាតវាចាល្អស្អាតនិងចិត្តល្អស្អាតពោលគឺកូនត្រូវជាមនុស្សមានធម៌មានសិលបើកូនស្រីប្រព្រឹត្តផ្ទុយពីល្អស្អាតកូនត្រូវបានជួបតែរបស់មិនល្អប្រៀបដូចជារុយដែលនាំមកនៅសេចក្តីសាមងនិងសេចក្តីវិនាសមកដល់កូនជាពិតប្រាកដខ្មុំក្រេបការមិនធ្វើឲ្យខូចផ្កាមានតែនាំយកលំអងកេសរទៅធ្វើជាទឹកផ្អែមរីឯខ្លួនឯងជាផ្កាសម្រេចបានជាផ្លែញ៉ាំងប្រយោជន៍ក្នុងលោកឲ្យបរិបូរនៅនឹងខ្លួនខ្មុំមិនមានមេរោគមិនមានរបស់ស្មោកក្រោកមានតែលំអងកេសរផ្កានេះជាឈ្មោះនៃមនុស្សល្អបើកូនជាមនុស្សផ្កាកូននឹងមានមនុស្សល្អមករោមកូនញ៉ាំងប្រយោជន៍ឲ្យទូលំទូលាយម្យ៉ាងទៀតខ្មុំជាឈ្មោះនៃសិរីសួស្តីអោសូមឲ្យពរកូនដល់កូនស្រីសូមឲ្យកូនស្រីបានទៅជាមនុស្សល្អប្រៀបបីដូចជាផ្កាឈើសូមឲ្យកូនស្រីបានឆ្លងកាត់រួចពីភាពសាមងកុំជាមនុស្សស្អុយឡើយកូនមេហពុកខ្មុំចូលចិត្តរបស់ក្រអូបរបស់ផ្អែមឯចំណៃសត្វរុយវិញរមែងចូលចិត្តរបស់ស្អុយរបស់រលួយកូនប្រុសមេឪពុក
បកូនចូលចិត្តរបស់ដែលមិនល្អគឺសេពគប់មនុស្សមិនល្អគិតមិនល្អនិយាយមិនល្អធ្វើមិនល្អនឹងទៅកាន់ស្ថានទីដែលមិនល្អហើយកូនក៏នឹងប្រៀបដូចជាសត្វរុយអញ្ចឹងឯងបកូនគិតល្អនិយាយល្អធ្វើល្អសេពគប់មិត្តល្អនឹងទៅកាន់ស្ថានទីដែលល្អល្អកូនក៏ប្រកបដូចជាឃ្មុំដោយប៉ិតបើកូនប្រុសជាឃ្មុំកូនត្រមែងបានជួបជាមួយនឹងផ្កាតែបើកូនជារុយវិញកូនត្រមែងបានជួបតែជាមួយនឹងរបស់ដែលស្អុយរលួយកូនមេឪពុកក្នុងផែនបុស្សធានេះតាំងពីដើមរហូតមកគ្រប់យ៉ាងជារបស់គូគ្នាមានងងឹតមានភ្លឺមានល្អមានអាក្រក់ប្រសិនបើឲ្យរើសចំពោះរបស់ដែលខ្លួនឯងបញ្ចិតហើយគ្រប់គ្នារមែងប្រាថ្នាតែរបស់ដែលល្អតែតាមពិតសក្តីប្រាថ្នានោះគឺតតែមានការប្រព្រឹត្តឲ្យបានល្អត្រឹមត្រូវទើបអាចសម្រេចទៅបានការដើរផ្លូវពោគឺការប្រព្រឹត្តដើម្បីឲ្យបានទៅដល់សក្តីល្អសមតាមបំណងប្រាថ្នាគឺការស្រឡាញ់អ្នកដទៃជាការស្រឡាញ់ដោយសក្តីរាប់អានស្រឡាញ់ដោយមេត្តាព្រោះថាការស្រឡាញ់អ្នកដទៃបែបនេះអាចដោះស្រាយនៅបញ្ហាបានដោយចំពោះគឺបញ្ហាបៀតបៀនធ្វើឲ្យលោកនេះមានតែសុខសន្តិភាពដោយចំពោះគឺបញ្ហាបៀតបៀនធ្វើឲ្យលោកនេះមានតែសុខសន្តិភាពមេត្តាជាគ្រឿងរក្សាលោកនិងទ្រទ្រង់លោកការស្រឡាញ់រាប់អានអ្នកដទៃដោយធម៌មេត្តានឹងកើតឡើងបានឪពុកសូមប្រាប់ដល់កូនដូចតទៅ1សូមឲ្យកូនសម្លឹងមើលអ្នកដទៃថាជាមិត្តរួមកើតរួមចាស់រួមឈឺរួមស្លាប់ជាមួយគ្នាទាំងអស់មិនថាអតីតអនាគតឬបច្ចុប្បន្នឡើយ2សម្លឹងមើលផ្នែកល្អនៃសត្វលោកនិងសម្លឹងមើលបំណងប្រាថ្នានៃសត្វលោកដែលចង់បានសេចក្តីសុខដូចគ្នាព្រមទាំងសម្លឹងមើលសង្ខារលោកតាមសេចក្តីពិតផង3មានសេចក្តីសន្តោសគឺមានការពេញចិត្តតាមមានតាមបានតាមបានជាភូមិឋានក្នុងជីវិតមានបានយ៉ាងណាក៏ល្មមព្រមយ៉ាងនោះមិនប្រកាន់ស្អិតព្រោះឃើញដល់ហេតុដែលសមគួរជាមួយនឹងផលសូមឲ្យកូនគិតថាមានក៏បានមិនមានក៏បានពេញចិត្តចំពោះរបស់ដែលខ្លួនមានគឺរបស់ដែលបានមកដោយសុចរិតចិញ្ចឹមជីវិតដោយទ្រព្យត្រជាក់ត្រជុំ4មានការតាំងចិត្តមាំឃើញទោសនៃសក្តីខ្ជិលឃើញគុណប្រយោជន៍នៃសក្តីព្យាយាមការបានជួបនៅរបស់ដែលមិនជាទីប្រាថ្នាកូនត្រូវធ្វើទុកក្នុងចិត្តថាលៀបយុគសុខទុក្ខសសារដន្តីអត់លៀបអត់យុគជាច្បាប់ធម្មតារបស់ជីវិតបើក្តៅខ្លាំងកូនត្រូវពាក់មួកឬបាំងឆ័ត្រកូនមិនត្រូវខឹងប្រទោសនឹងក្តៅឡើយចំណុចទី1និងទី2ជាហេតុចិត្តនៃចិត្តមេត្តាចំណុចទី3សេចក្តីសន្តោសរារាំងលោភៈព្រោះបលោភៈច្រើននាំឲ្យខូចការរាប់អានរហូតនាំចូលទៅរកការបៀតបៀនទៀតផងចំណុចទី4គឺសេចក្តីព្យាយាមជាគូនឹងសន្តោសញ៉ាំងជីវិតឲ្យមានស្ថិរភាពជាប្រយោជន៍ដល់ការរក្សានូវគុណធម៌
ម្យ៉ាងទៀតការមិនញាប់ញ័រនឹងលោកធម៌មិនទាស់ចិត្តជាមួយនឹងរបស់ធម្មតាឈ្មោះថាមានធម៌ជាទីពឹងបុគ្គលដែលមានធម៌ជាទីពឹងរមែងមិនខឹងក្រោធជាមួយនឹងអ្នកដតីឡើយចូលកូនចាំទុកថាខឹងក្រោធនឹងអ្នកដតីគឺលួតជង្គង់អង្វរសុំសេចក្តីសុខពីអ្នកដតីហើយការស្រឡាញ់រាប់អានអ្នកដតីជាការចែកនៅសេចក្តីសុខដែលខ្លួនមានយ៉ាងសម្បូរឲ្យដល់អ្នកដតីបកូនចេះស្រឡាញ់រាប់អានអ្នកដតីប្រកបទៅដោយធម៌មេត្តាហើយកូននឹងបាននៅសេចក្តីសុខសមតាមបំណងប្រាថ្នាបីដូចកូនមេឪពុកមានទេវតាតាមរក្សាអញ្ចឹងឯងមេត្តាប្រាថ្នាការរាប់អានរោគអ្នកដែលបានរួមកើតស្លាប់គ្រប់គ្នាប្រាថ្នាសុខឆាប់ឆាប់ប្រញាប់ចង់រួចពីទុក្ខាសត្វលោកស្រឡាញ់ខ្លួនឯងណាស់កិលេសសែនក្រាស់គ្រប់អាត្មាព្រះឲ្យយកខ្លួនជាឧបមាសត្វក្នុងលោកាប្រាថ្នាសុខអតិស្រ័យសត្វមិនដូចគ្នាចាត់ចែងការងារតាមភូមិស្រុកប៉ុន្តែសត្វលោកប្រឹងសម្រុកធ្វើការយកសុខដូចតែគ្នាកាលណាបានយល់ដូច្នេះហើយចម្លើយដ៏ល្អគឺភាវនាចម្រើនមេត្តាជ្រោយគង្គាព្រួយពឹសក្លាយជាបុប្ផាស្រស់កូនមេឪពុកមនុស្សគ្រប់រូបដែលកើតមកក្នុងលោករមែងមានការតាក់ទងគ្នាដោយពាក្យនិយាយពាក្យនិយាយមានអំណាចដ៏ក្រៃលែងកូនត្រូវយល់ដូចតទៅ1ពាក្យនិយាយអាចដោះផ្លាស់ហេតុអាក្រក់ឲ្យក្លាយបោកជាហេតុល្អបាន2ពាក្យនិយាយអាចបដោះផ្លាស់មនុស្សដែលមានទុក្ខឲ្យផ្លេចទុក្ខបាន3ពាក្យនិយាយអាចបដូរផ្លាស់មនុស្សខ្ជិលឲ្យមកជាមនុស្សមានព្យាយាមបាន4ពាក្យនិយាយអាចបដូរផ្លាស់មនុស្សល្ងង់ឲ្យមកជាមនុស្សឆ្លាតបាន5ពាក្យនិយាយអាចបដូរផ្លាស់មនុស្សដែលកំពុងមានកង្វល់ឲ្យជាមនុស្សស្ងប់បាន6ពាក្យនិយាយអាចបដូរផ្លាស់មនុស្សជាចេះរឹងរូសឲ្យត្រឡប់មកជាមនុស្សប្រដៅងាយបាន7ពាក្យនិយាយអាចបដូរផ្លាស់មនុស្សដែលខូចសតិឲ្យមានសតិវិញបាន8ពាក្យនិយាយអាចធ្វើឲ្យមនុស្សឆ្លាតធ្វើឲ្យមនុស្សឆ្លោះគ្នាទៅជាមនុស្សល្អនិងឃ្លាបានចំណែកពាក្យនិយាយទាំងនេះរមែងមានអំណាចដូចគ្នាដែរគឺអាចនិយាយឲ្យមនុស្សខូចប្រយោជន៍និយាយទំលាយនៅសេចក្តីសុខចម្រើនដល់អ្នកដតីបានគ្រប់យ៉ាងដូច្នេះកូនត្រូវបដិបត្តិក្នុងការនិយាយឲ្យបានម៉ត់ចត់កូនត្រូវហាត់និយាយនៅក្នុងវាចាល្អ5យ៉ាង1និយាយពាក្យពិតមិននិយាយលេសលោះ2និយាយពាក្យពីរោះមិននិយាយញុះញង់3និយាយត្រឹមត្រូវតាមកលៈទេសៈ4និយាយឲ្យបានប្រយោជន៍ដល់អ្នកស្ដាប់5និយាយដោយចិត្តមេត្តាប្រាថ្នាឲ្យអ្នកដតីបាននៅសេចក្តីសុខឬនិយាយដោយចិត្តសប្បុរសស្មោះត្រង់មិននិយាយរបៀបព្រោះពឹសដាក់អ្នកដតីឡើយកូនបេះឪពុកឪពុកប្រាថ្នាឲ្យកូនបានចូលដល់សេចក្តីល្អ10ប្រការ1កូនត្រូវជាអ្នកមានសីលធម៌ប្រចាំខ្លួន2កូនត្រូវស្វែងរកការចេះដឹងមកដាក់ខ្លួន3កូនត្រូវគ្រប់រោគតែជាមួយមិត្តពិតប្រកប4
កូនត្រូវជាមនុស្សប្រដៅងាយ5កូនត្រូវចេះជួយកិច្ចការងារអ្នកដតី6កូនត្រូវចេះស្រឡាញ់ធម៌សប្បុរស7កូនត្រូវមានព្យាយាមដោយអំណត់អត់ធន់8កូនត្រូវសន្តោសចំពោះបច្ច័យ4 9កូនត្រូវមានស្មារតីដឹងមុខនីតិរបស់ខ្លួន10កូនត្រូវដឹងសេចក្តីពិតរបស់ជីវិតគឺត្រូវដឹងថាគ្រប់ជីវិតដែលកើតមកហើយរមែងបែកធ្លាយជាធម្មតាទើបមិនគួរប្រមាថក្នុងជីវិតនិងត្រូវរកផ្លូវឲ្យបានផុតទុក្ខដោយការប្រព្រឹត្តតែអំពើល្អឪពុកសូមឲ្យកូនកុំជាមនុស្សដែលមិនចេះគ្រប់សូមឲ្យកូនបានស្គាល់រសជាតិនៃការគ្រប់គ្រាន់និងសូមឲ្យកូនចាំទុកថាមិនមានរបស់ណាក្នុងលោកដែលអាចធ្វើឲ្យកូនបានឆ្អែតគ្រប់គ្រាន់ក្រៅពីកូនខ្លួនឯងព្រមគ្រប់នោះឡើយនិងម្យ៉ាងទៀតក្នុងលោកនេះដែលមិនមានអ្វីណាដែលល្អសម្រាប់កូនខ្លួនឯងឲ្យក្រៃលែងជាងកូនជាមនុស្សល្អនោះទេសម្បត្តិក្នុងលោកមិនអាចគ្រប់មិនអាចបញ្ឈប់នៅតណ្ហាមានតែខ្លួនឯងឈប់ត្រូវការដោយសារបញ្ញាទើបបានគ្រប់សម្បត្តិក្នុងលោកមិនអាចល្អស្មើនឹងធរសនោមចាក់ភពធរពិតកូនឪត្រូវសែបកប់ព្រមទាំងគោរពខ្លួនឯងផងកូនមេឪពុកកូនមេឪពុកកូនត្រូវយល់ដឹងថាសេចក្តីអត់ធន់ញ៉ាំងនៅផលឲ្យសម្រេចបានគ្រប់យ៉ាងកូនត្រូវអត់ធន់ដូចតទៅ1អត់ធន់ក្នុងរឿងដែលគួរអត់ធន់2អត់ធន់ក្នុងរឿងដែលមិនគួរអត់ធន់អើសូមអធិប្បាយគឺមុនដំបូងកូនគួរអត់ធន់ក្នុងរឿងដែលគួរអត់ធន់ដូចជាអត់ធន់ចំពោះមុខនីតិអត់ធន់ក្នុងការបរិភោគការដេកការរៀនចូលកូនអត់ធន់ដើម្បីអនាគតរបស់កូនសូមឲ្យកូនប្រកាន់ទុកថាសេចក្តីអត់ធន់គឺជាមុខនីតិរបស់យើងមួយផងដែរតទៅសូមឲ្យកូនចេះអត់ធន់ក្នុងរឿងដែលមិនគួរអត់ធន់ដូចជាយើងធ្វើល្អហើយតែត្រូវគេនិន្ទាធ្វើល្អដល់គេត្រូវគេប្រទោសតបវិញនិយាយប៉ិតធ្វើដោយស្មោះតែត្រូវគេពោលមូលបង្កាច់រឿងទាំងអស់នេះសុទ្ធតែយើងធ្វើបានត្រឹមត្រូវមិនគួរអ្វីដែលយើងត្រូវអត់ធន់នោះឡើយប៉ុន្តែយើងត្រូវអត់ធន់ទាំងដែលយើងមិនបានខុសនោះឯងសេចក្តីអត់ធន់បែបនេះលំបាកជាទីបំផុតបើកូនធ្វើបានឈ្មោះថាកូនល្អដល់ក្រៃលែងកូននឹងមានសេចក្តីសុខផលនឹងកើតមានដល់កូនព្រមទាំងបរិវារកាលណាបើកូនមានសេចក្តីអត់ធន់បែបនេះសេចក្តីអត់ធន់ធ្វើឲ្យបានជាមនុស្សអត់ចិត្តធន់សេចក្តីអត់ធន់ធ្វើឲ្យរួចពីក្រញាំតណ្ហាសេចក្តីអត់ធន់ធ្វើឲ្យមានរបៀបវិន័យសេចក្តីអត់ធន់
បញ្ឈប់សេចក្តីក្រោធបានសេចក្តីអត់ធន់ធ្វើឲ្យតម្កល់ខ្លួនបានល្អសេចក្តីអត់ធន់ជាដៃគូក្នុងការងារសេចក្តីអត់ធន់ជាអាក្រោះរបស់ចិត្តសេចក្តីអត់ធន់នាំឲ្យមានមិត្តខ្សត់សត្រូវសេចក្តីអត់ធន់ជាបិតានៃគុណធម៌ទាំងពួងដែកដែលយកទៅដុតដោយភ្លើងហើយយកមកលាត់ដំធ្វើជាឧបករណ៍ផ្សេងផ្សេងរមែងរឹងនិងមានតម្លៃយ៉ាងណាមិញមនុស្សដែលអត់ធន់បានល្អគឺជាមនុស្សរឹងនិងមាននូវគុណតម្លៃយ៉ាងដូច្នោះដែរទងជ័យព្រះពុទ្ធខន្តីប្រែថាការអត់ទ្រាំរឹងមាំល្អស្រស់ដូចជាទងរក្សាកុសលឲ្យគង់វង្សមេត្តាដូចទងបករវិចមេត្តាខន្តីគូសំស័កមិនមានថ្នាំងថ្នាក់អ្វីបន្តិចគឺអតោស័កថ្លៃជាងពេជ្រកំតិចសត្រូវនៅក្នុងខ្លួនខ្សែកតញ្ញូបង្ហូតតុងត្រោតង់បារមីឲ្យមមួនបញ្ញាជាដងយ៉ាងសុបសួនខ្សលបកអង្រួនត្រគឺលោកធរសតិជាគ្រឹះកប់ក្នុងដីដងតុងគ្មានអ្វីត្រូវញាប់ញ័រតុងបករវិចរំលេចពណ៌ទទួលលោកធរទាំង8ខៀវលឿងក្រហមសហងស្បាតពណ៌ផ្លេកស្រស់ស្អាតចាំងរៀងសីជាផលសម្រាប់ពីបារមីសិលជាផែនដីត្រោដងតុងកូនមហបុកមុទិតាប្រែថាត្រេកអរតាមគឺជាដំណើរនៃចិត្តដែលទន់ទោទៅរកអ្នកដតីនៅពេលដែលអ្នកដតីមានសេចក្តីសុខឬបានលាបបានយោសូមឲ្យមុទិតាជាអភរណៈគ្រឿងប្រដាប់កាយនៃកូនប្រុសស្រីទាំងឡាយអពុកសង្ខេតឃើញថាមនុស្សចំនួនច្រើនដែលប្រករដីមិនសូវមានមុទិតាជាមួយនឹងអ្នកដតីឡើយមុទិតាគឺជាការសម្ដែងចេញនៅសេចក្តីត្រេកអរតាមពោលគឺរួមត្រេកអរទាំងផ្លូវកាយទាំងផ្លូវចិត្តទាំងផ្លូវចិត្តជាមួយអ្នកដតីដែលបានជួបប្រសពនឹងសេចក្តីសម្រេចនូវផលប្រយោជន៍នោះនោះមុទិតាប្រែថាត្រេកអរតាមដោយចិត្តទន់ទោអ៊ីសាប្រែថាមិនត្រេកអរតាមដោយអំណាចនៃចិត្តឫស្យាពោលគឺការច្រណែនចូលកូនចាំទុកថាសត្រូវដ៏សំខាន់បំផុតរបស់មុទិតាគឺអ៊ីសាការបើច្រណែនហើយចិត្តក៏មិនត្រេកអរមិនមានការពេញចិត្តមានសភាពញាប់ញ័រដូចជាចោយកសត្រាវុធពុបចងត្រង់ដើមទ្រូងដូច្នោះឯងកាលណាបើបានដឹងថាអ្នកដតីបានល្អហើយមិនថាជាបងប្អូនជាមនុស្សរួមការងារឬជាអ្នកមានគុណណាណាឡើយអ្នកដែលមានអ៊ីសាដល់នូវភាពស្លុតចិត្តបែបម្យ៉ាងមានការអន់ចិត្តមិនតបស្កាត់ទេវានឹងបណ្ដាលឲ្យមានរឿងមិនល្អផ្សេងផ្សេងកើតឡើងដែលជារឿងគួរឲ្យខ្លាចវិធីកំចាត់អ៊ីសាគឺអប្រមចម្រើននមុទិតាមានសទ្ធាជឿហេតុផលមានបញ្ញាយល់ដឹងរឿងក្នុងលោក
មិនយល់ថាសម្បត្តិក្នុងលោកវាអស្ចារ្យនោះណាស់នោះទេតាពិតវាគ្រាន់តែសម្រាប់ដោះស្រាយនៅសេចក្តីទុក្ខលំបាកប្រចាំរូបកាយតែប៉ុណ្ណោះបើរូបកាយមិនមានហើយក៏មិនចាំបាច់ត្រូវការទ្រព្យសម្បត្តិអ្វីបន្តិចបន្តួចឡើយដូចជាថ្នាំសម្រាប់ព្យាបាលរោគថ្នាំមិនមែនសំខាន់អ្វីជាងការមិនមានរោគនោះទេដូច្នេះខ្លឹមសារសំខាន់ក្នុងជីវិតគឺការប្រព្រឹត្តធម៌ដើម្បីរំលត់ទុក្ខកូនត្រូវហ្វឹកហាត់អប់រំចម្រើននមុទិតាចាប់ផ្ដើមពីក្រុមគ្រួសារតមុនរួចហើយផ្សាយពង្រីកទៅដល់អ្នកដទៃជាខាងក្រៅទៀតអ៊ីសាក៏នឹងស្ងប់នឹងសាបសូន្យទៅម្ល៉េះហើយកូនមេឪពុកដែលមានមុទិតាចំពោះអ្នកដទៃយ៉ាងនេះសិរីសួស្តីនិងសេចក្តីសុខក៏ចូលមករោគជីវិតរបស់កូនព្រមគ្នានឹងគុណធម៌ផ្សេងៗទៀតក៏ដ៏ច្រើនចូលកូនចងចាំទុកកុំភ្លេចមុទិតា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 ជាថ្នាំរងងាប់រោគអ៊ីសាស្មោកគ្រោគរោគក្នុងចិត្តអ៊ីសាកាត់ឡើងអស់អាណិតដោយខ្មោចសន្ធិដ្ឋនៅក្នុងខ្លួនអ៊ីសានាំឲ្យមានគំនុំធ្វើឲ្យសង្គមមិនមាំមួនចាក់ដោតព្យាបាទព្រោះគំគួនខែធួនដោយថ្នាំមុទិតាកូនមេឪពុកជីវិតមនុស្សគ្រប់គ្នាដែលបានកើតមកក្នុងលោកហើយមានប្រក្រតីនៅដោយសេចក្តីសុខទៅបាននោះគឺមកអំពីស្គាល់និងគោរពនៅទូនាទីរបស់ខ្លួនឯងដើម្បីកូនមេឪពុកស្គាល់ទូនាទីស្គាល់នូវសិទ្ធិរបស់ខ្លួនសិទ្ធិរបស់អ្នកដទៃនិងដើម្បីរៀនរៀបចំទុកដាក់ឲ្យបានល្អក្នុងការសេពកប់ឬសមាគមរួមការងារក្នុងកិច្ចការផ្សេងៗព្រមទាំងដើម្បីឲ្យបានប្រសើរក្នុងការតាក់ទងជាមួយនឹងអ្នកដទៃនៅក្នុងសង្គមកូនត្រូវសិក្សារៀនសូត្រឲ្យមានចំណេះដឹង7មុខ1កូនត្រូវរៀនឲ្យដឹងថាកិច្ចការអ្វីខ្លះដែលជាមុខនីតិរបស់មនុស្ស2កូនត្រូវដឹងហេតុនិងផលក្នុងការងារដែលត្រូវធ្វើមិនត្រូវច្រឡំហេតុផលជាដាច់ខាត3កូនត្រូវរៀនអំពីខ្លួនឯងត្រូវស្គាល់ខ្លួនឯងឲ្យបានប្រកបព្រមទាំងត្រូវដឹងពីការគោរពខ្លួនឯងផង4កូនត្រូវរៀនឲ្យដឹងប្រមាណគឺចេះស្ទង់ស្ទាបក្នុងដំណើរការមានបញ្ហាយល់ត្រូវជាមានបញ្ញាយល់ត្រូវជាគ្រឿងកំណត់5កូនត្រូវរៀនអំពីពេលវេលាត្រូវចេះកំណត់ដឹងកាលត្រូវចេះប្រើប្រាស់ពេលវេលាឲ្យមានប្រយោជន៍6កូនត្រូវរៀនឲ្យដឹងអំពីព្រឹត្តិការណ៍និងអធិស្ឋានៃបុគ្គលត្រូវចេះសង្កេតឲ្យស្គាល់មនុស្សកូនត្រូវរៀនឲ្យស្គាល់អំពីសង្គមមនុស្សទំនៀមទម្លាប់ប្រពៃណីចំណេះដឹងទាំងនេះមិនត្រឹមតែធ្វើឲ្យកូនស្គាល់នៅទូននីតិរបស់ខ្លួនបានច្បាស់លាស់ប៉ុណ្ណោះទេគឺធ្វើឲ្យកូនបានទៅជាមនុស្សដ៏សំខាន់ក្នុងការជួយខ្លួនឯងនិងជួយអ្នកដទៃទៀតផងប៉ុន្តែអោសូមឲ្យកូនមាននូវស្មារតីប្រយ័ត្នជានិច្ចចំពោះសេចក្តីប្រមាទគឺការធ្វើប្រហែសព្រោះសេចក្តីប្រមាទនេះឯង
វាអាចធ្វើឲ្យអ្នកដែលចេះស្ទាត់ក្នុងការងារហើយនោះត្រឡប់ទៅជាទទួលនៅបរាជ័យដោយបុគ្គលល្ងង់ខ្លៅឬដោយជារថយន្តដែលក្រឡាប់ធ្លាក់ជ្រោះអញ្ចឹងឯងកូនមេឪពុកតន្តីរបស់មនុស្សជាតិតន្តីជារបស់មនុស្សជាកិច្ចការចាំបាច់បំផុតដែលត្រូវសិក្សានិងបដិបត្តិដល់គ្នាទៅវិញទៅមកក្នុងខណៈនេះកូនមានតន្តីច្រើនយ៉ាងដែលត្រូវធ្វើចំពោះអ្នកដតីកូនត្រូវបំពេញតន្តីជាកូនដ៏ល្អរបស់ពុកម្ដាយការកូនជាបងគេកូនត្រូវបំពេញតន្តីជាបងដ៏ល្អរបស់ប្អូនការបកូនជាប្អូនគេកូនត្រូវបំពេញតន្តីជាប្អូនដ៏ល្អរបស់បងការកូនជាមិត្តរបស់គេកូនត្រូវបំពេញតន្តីជាមិត្តដ៏ល្អរបស់មិត្តសម្លាញ់ការកូនជាអ្នករៀនសូត្រកូនត្រូវបំពេញតួនាទីជាសិស្សដ៏ល្អរបស់គ្រូលក្ខគ្រប់យ៉ាងត្រូវឲ្យល្អជាទីបំផុតនិងឲ្យអស់ពីសមត្ថភាពការបដិបត្តិនៅតួនាទីជាមនុស្សគឺជាការបដិបត្តិនៅធម៌ដ៏សមគួរដ៏ធម៌តន្តីត្រូវសម្ភីធ្វើឲ្យល្អចិត្តស្មោះសរបន្តការស្មារតីមានមិនប្រមាថក្នុងជីវិតពិតជាស្ពានចាអត់ឃ្លានឈានឆ្លងគ្រោះរស់ប្របីខ្ជិលធ្វើការមានឈ្មោះថាស្លាប់ទាំងរស់ស្លាប់ដោយពស់រស់កង្កែបបែបសត្វរីហេតុដូច្នេះកូនត្រូវចាំឆ្លាតវាងវៃកំចាត់ភ័យលៃឲ្យសពញប់ដៃជើងកូនមេឪពុកកូនមាននតិរបស់កូនដែលត្រូវបដិបត្តិចំពោះមាតាបិតាដោយខាងក្រោមនេះ1តាំងចិត្តសិក្សារៀនសូត្រដើម្បីឲ្យបានជាកូនចេះដឹង2ជួយធ្វើការកិច្ចការមាតាបិតាឲ្យបានល្អជាទីបំផុត3តម្កល់តម្កើនៅវងត្រកូលឲ្យបានល្អតទៅ4ប្រព្រឹត្តខ្លួនឲ្យល្អឲ្យសមគួរជាអ្នកទទួលនៅមរតក5មាតាបិតាចិញ្ចឹមកូនឲ្យរស់មកកូនត្រូវចិញ្ចឹមមាតាបិតាវិញជាពិសេសនៅពេលគាត់ចាស់ទៅនឹងឯង6នាំមាតាបិតាទៅវត្តឬកន្លែងផ្សេងៗតាមសមគួរ7នៅពេលមាតាបិតាមានជំងឺត្រូវទៅថែរក្សាឲ្យបានដិតដល់ត្រូវជួយឲ្យមាតាបិតាបានស្ដាប់ព្រះធម៌ផង8ត្រូវរក្សាទឹកចិត្តរបស់មាតាបិតាមិនឲ្យមាតាបិតាមានទុកកង្វល់ឬខូចចិត្តដោយសាររឿងមិនល្អរបស់ខ្លួនជាកូនឡើយត្រូវចាំទុកថាសេចក្តីសុខរបស់មាតាបិតានៅត្រង់កតញ្ញុតាធម៌របស់កូនទាំងឡាយ9ត្រូវថែរក្សានូវទ្រព្យសម្បត្តិផងអវយវៈខ្លួនប្រាណទាំងមូលផងជីវិតផងនិងឱវាទទូមានផ្សេងផ្សេងផងដែលមាតាបិតាបានប្រគល់ឲ្យមកកូន10ធ្វើបុណ្យឧទ្ទិសជូនដល់មាតាបិតាកាលគាត់ធ្វើការកិរិយាទៅកាន់បរលោកហើយកូនមេឪពុកការកូនជាអ្នករៀនសូត្រគឺជាសិស្សកូនមានតួនាទីតកតងនឹងការសិក្សាដោយខាងក្រោមនេះ1ត្រូវសម្ដែងការគោរពចំពោះលោកគ្រូអ្នកគ្រូដោយសេចក្តីកោតក្រែង2
បើមានឱកាសត្រូវប្រញាប់ចូលទៅរកទទួលបម្រើគ្រូក្នុងកិច្ចការដ៏សំគួរ3ត្រូវស្ដាប់គ្រូនិងបដិបត្តិតាមការណែនាំរបស់គ្រូអ្នកគ្រូដែលយកចិត្តទុកដាក់4តាំងចិត្តរៀនគ្រប់មុខវិជ្ជាដែលគ្រូនាំមកបង្រៀន5ត្រូវបដិបត្តិឲ្យមាននៅរបៀបវិន័យតាមបទបញ្ជារបស់សាលាត្រូវទុកវិន័យដូចជាអលង្ការ6ត្រូវជួយធ្វើកិច្ចការងាររបស់សាលាតាមការឆ្លាតឆ្លេះរបស់ខ្លួននិងមិនត្រូវខ្ជិលជាដាច់ខាត7ត្រូវជួយរក្សាទ្រព្យសម្បត្តិរបស់សាលាឲ្យគង់វង្ស8ត្រូវមានសេចក្តីស្រឡាញ់រាប់អានចំពោះសិស្សសាលាផងគ្នាត្រូវធ្វើជាសិស្សគំរូល្អ9មានឆន្ទៈពេញចិត្តក្នុងការសិក្សាព្រោះការសិក្សាគឺជាការស្វែងរកចំណេះមកដាក់ក្នុងខ្លួនត្រូវព្យាយាមឲ្យបានសម្រេចមិនខ្ជិលមិនគិតតែពីលេងសប្បាយត្រូវយកចិត្តទុកដាក់ចំពោះកិច្ចការនិងត្រូវចេះពិចារណាក្នុងហេតុផលផ្សេងផ្សេងចេះសាកសួរដើម្បីឲ្យការចេះដឹងបានត្រឹមត្រូវ10ត្រូវចេះប្រយ័ត្នចំពោះចំណុចដែលចង់ក្នុងផ្លូវអាក្រក់ផ្សេងផ្សេងត្រូវរៀនឲ្យចេះអត់ធន់ដើម្បីបានជាដៃគូក្នុងការសិក្សាកូនត្រូវដឹងថាសក្តីអត់ធន់គឺជាវិជាដ៏សំខាន់និងជាឫសគល់នៃចំណេះដឹងទាំងឡាយនឹងត្រូវចាំទុកថាបុគ្គលងងក្លៅមានខ្លួនឯងជាសត្រូវកូនមេឪពុកនេតិដែលកូនត្រូវបដិបត្តិចំពោះអ្នកដតីជាទូទៅដោយការឲ្យនៅទឹកចិត្តល្អស្មោះរបស់កូន1កូនត្រូវសម្លឹងមើលមនុស្សគ្រប់គ្នាដែលបានជួបដោយក្រសែភ្នែកជីវិត2កូនត្រូវចេះញញឹមឬមានទឹកមុខស្រស់ស្រាយជាមួយមនុស្សទាំងឡាយ3កូនត្រូវចេះសម្លឹងមើលផ្នែកល្អរបស់មនុស្សកូនត្រូវយល់ថាអ្នកដែលបានកើតមកជាមនុស្សសត្វតែជាអ្នកធ្លាប់បានធ្វើល្អកូនមិនត្រូវមាក់ងាយអ្នកណាឡើយកូនត្រូវចេះគួសមដោយរបៀបល្អគ្រប់យ៉ាងដូចជាញញឹមរកសំពះអោនក្បាលបន្ទន់ខ្លួនតាមឋានៈរបស់ខ្លួននិងតាមឋានៈរបស់អ្នកដតី5កូនត្រូវចេះស្ដាប់អ្នកដតីនិយាយកុំនិយាយកាត់ដោយអត់របៀបបើនិយាយត្រូវមានប្រយោជន៍6កូនត្រូវចេះប្រើពាក្យទាំងពីរយ៉ាងនេះឲ្យជាប្រចាំគឺពាក្យសូមអរគុណនិងពាក្យសូមអត់ទោស7កូនត្រូវនិយាយដោយពាក្យសុភាសិតពីរោះទាំងចំពោះមុខទាំងកំបាំងមុខ8កូនត្រូវចេះឲ្យកម្លាំងចិត្តដោយពាក្យសរសើរជាដើមដល់មនុស្សល្អ9កូនត្រូវចេះនិយាយសរសើរក្នុងផ្នែកល្អរបស់មនុស្សណាដែលជាទីស្រឡាញ់ពេញចិត្តរបស់អ្នកដែលកូនកំពុងតែនិយាយជាមួយជាការសរសើរពិតៗ10កូនត្រូវចេះបដិសេធនៅអ្វីដែលកូនមិនយល់ស្របតាមដោយមិនឲ្យខូចចិត្ត
11កូនត្រូវរួមសន្តានាក្នុងអ្វីដែលអ្នកសន្តានាអាចឲ្យការចេះដឹងមកកូនបាន12កូនត្រូវយករឿងល្អល្អឬរឿងអ្នកធ្វើល្អមកនិយាយក្នុងពេលសន្តានា13កូនត្រូវអាស្រ័យបញ្ញាពិចារណាចំពោះអ្នកដតីដែលនៅជុំវិញខ្លួនកូនដោយកូនមិនត្រូវអាងអំណាចអ្វីមួយហើយចាំតែចាប់កំហុសគេឡើយ14កូនគួរតែរកពេលវាចាកការនិយាយមិនល្អឬវាចាកការខឹងក្រោធយ៉ាងតិចឲ្យបានមួយថ្ងៃក្នុងមួយសប្តាហ៍ទោះជាថ្ងៃណាក៏បានដែរ15កូនត្រូវសាងឧបនិស្ស័យជួយអ្នកដតីក្នុងការងារអ្វីដែលកូនអាចធ្វើបានដោយមិនសម្លឹងផលតបស្នងពីគេវិញត្រូវសន្សំសន្តានករណាឲ្យកាន់តែមុំតមមុននឹងលាចាកលោកនេះទៅទឹកចិត្តល្អបីដូចជាព្រះព្រំដែលស្ថិតនៅក្នុងខ្លួនមនុស្សកូនមេឪពុកអោសូមទូមានកូនថាកពៀលពៀលនាំតរខុសស្រីប្រុសចូលចាំកុំតាមចង់កបប្រាចប្រាចនាំតរត្រង់សិលល្អផលផងចង់ត្រឹមត្រូវសើបកបបាប្រមិតប៉ិតនាំខ្លួនឲ្យខុសផ្ទួនផ្ទួនគេអាស្រូវកំណើតជាមនុស្សក្រពេកកើកូនត្រូវស្ដាប់ឪទៅឈ្មោះល្អចង់កសាងខ្លួនកុំឆ្ងាយអ្នកប្រាជ្ញកូនមេហពុកកូនត្រូវចាំទុកថាការឈ្នះដ៏ក្រៃលែងជាទីបំផុតគឺការឈ្នះចិត្តខ្លួនឯងប្រហែលនេះកូនត្រូវវឹកហាត់បង្កប់ខ្លួនឯងឲ្យបានការដែលកូនបង្កប់ខ្លួនឯងបានហើយកូនត្រូវធ្វើអ្វីៗក៏បានសម្រេចដែរឈ្នះខ្លួនឯងប្រសើរជាងកូនមេហពុកការសម្ដែងសេចក្តីគោរពដាក់ខ្លួនអោនលំទោនជាមេរយាទនៃមនុស្សល្អកូនកុំអួតអាងលើកតម្កើងខ្លួនជាមួយនឹងអ្នកណាអ្នកណាឲ្យសោះព្រោះវាមិនបានឲ្យផលល្អដល់ដំណើរជីវិតរបស់កូនឡើយការលើកតម្កើងខ្លួនឯងមិនមែនជាការគោរពខ្លួនទេកូនមេឪពុកកូនចូលញញឹមដាក់អ្នកដតីដោយដែលកូនប្រាថ្នាឲ្យអ្នកដតីញញឹមមករកកូនចឹងដែរបើកូនញញឹមដាក់កញ្ចក់កញ្ចក់ក៏ញញឹមដាក់កូនវិញនៅពេលដែលកូនខឹងក្រោធនឹងបុគ្គលណាកូនសាកល្បងរត់ទៅឆ្លោះមុខខ្លួនឯងក្នុងកញ្ចក់មើលកូននឹងជួបយកនៅក្នុងកញ្ចក់នោះពិតជាមិនខានឡើយបើចង់ឲ្យមុខស្អាតត្រូវកុំខឹងកូនមេហពុកការស្រឡាញ់មិនមានដាក់លក់ឡើយបើកូនចង់បានកូនត្រូវធ្វើយកដោយខ្លួនឯងពេលកូនឲ្យសេចក្តីស្រឡាញ់ទៅអ្នកដតីអ្នកដតីនឹងឲ្យសេចក្តីស្រឡាញ់ត្រឡប់មកកូនវិញបើកូនចង់ឲ្យអ្នកដតីស្រឡាញ់ពិតពិតសូមកូនធ្វើឲ្យតែបាយ៉ាងក៏ល្មមគ្រប់គ្រាន់គឺធ្វើខ្លួនឲ្យគួរស្រឡាញ់ស្រឡាញ់អ្នកដតីដោយមេត្តាជាការប្រសើរ
កូនមេហពុករយប់មុននឹងចូលកមុននឹងចូលកេងកូនកំភ្លេចថ្វាយបង្គំព្រះគឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃហើយកូនត្រូវនឹកដល់គុណមេត្តាបិតាផងព្រមទាំងអ្នកមានគុណផ្សេងផ្សេងទៀតផងដែរបើកូនធ្វើបានដូចនេះកូននឹងបានចម្រើនអូសូមកូនកុំភ្លេចតាំងចិត្តមេត្តាដល់សព្វសត្វផងណាប្រះខ្លួនដេកទៅកុំដេកទៅទេកូនមេឪពុកបើកូនចង់ស្អាតត្រូវរក្សាសីលបើកូនចង់មានត្រូវឲ្យទានបើកូនចង់ឆ្លាតត្រូវចេះសួរបើកូនរៀនដើម្បីនឹងដឹងនៅអ្វីណាមួយត្រូវរៀនដឹងឲ្យច្បាស់លាស់ពិតប្រាកដកូនមេឪពុករៀនដឹងដើម្បីជួយខ្លួនឯងគឺដើម្បីមានខ្លួនជាទីពឹងពឹងខ្លួនឯងបានប្រសើរជាងពឹងអ្នកដទៃកូនមេឪពុកសុភាសិតបានពោលទុកថាអ្នកស្រែបានស្រូវរមែងឲ្យបាយពួកព្រានទាំងឡាយរមែងឲ្យសាច់ពេទ្យព្យាបាលរោគជាកិច្ចចាំបាច់ឲ្យទានសម្រេចទៅលើចិត្តបុណ្យចំណែកបណ្ឌិតមានពិតក្នុងលោកបានជួបមានជោគប្រលោកពលសុនកូនចង់បានអ្វីកុំឲ្យសួយសុនកត់ទុកជាមុនសឹមចូលទៅរកធម្មទានឈ្នះអស់ទានទាំងពួងកូនមេហពុកកូនចូលសម្ដែងការរីករាយដល់អ្នកដែលឈ្នះកូនគ្រប់ករណីដើម្បីដល់ថ្ងៃក្រោយតទៅនៅពេលដែលកូនឈ្នះគេវិញគេនឹងសម្ដែងការរីករាយមករកកូនដូចគ្នាដែរប៉ុន្តែបើគេមិនបានសម្ដែងការរីករាយមករកកូនទេនោះកូនក៏គួរសម្ដែងនៅការយល់ដល់ចិត្តរបស់គេនិងអាណិតគេផងព្រោះគេបានចាញ់តាំងពីគ្រាដំបូងដែលគេបានឈ្នះកូនម្ល៉េះគឺចាញ់ចិត្តរបស់ខ្លួនគេនឹងឯងចំណែកកូនវិញគឺឈ្នះចិត្តរបស់កូនដែលជាការឈ្នះដ៏ប្រសើរมันមានការតស៊ូណាឲ្យក្រៃលែងជាងការតស៊ូយកឈ្នះចិត្តអាក្រក់របស់ខ្លួនឡើយកូនមេឪពុកកូននៅទីណាណាក៏ដោយកូនចូលចាំទុកថាมันត្រូវធ្វើខ្លួនឲ្យមានបញ្ហាត្រូវតែធ្វើខ្លួនឲ្យអស់បញ្ហាកុំរវល់ចោតអ្នកដតីហើយត្រូវតម្កល់ខ្លួនឯងទុកឲ្យប្របីមនុស្សល្អគឺជាមនុស្សដែលចេះទូមានខ្លួនឯងកូនមេឪពុកកូនមិនត្រូវនិន្ទានិយាយអាក្រក់ពីក្រោយអ្នកដតីឡើយព្រោះបើគេបានដឹងរឿងហើយគេរមែងមានទុកនឹងខឹងក្រោតមករកកូនវិញទោះបីនៅចំពោះមុខក៏ដោយបើកូនចង់និយាយអ្វីកូនត្រូវតាំងចិត្តមេត្តាឲ្យបានស្រួលសិនសឹមនិយាយចូលកុំភ្លេចគិតថាឪពុកម្ដាយគេឪពុកម្ដាយយើងបងប្អូនគេបងប្អូនយើងនៅតែម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នសម្ដីកូនមេឪពុក
កូនមិនគួរក៏បីកើតមកដើម្បីមានសេចក្តីទុក្ខលំបាកឡើយក្នុងវ័យក្មេងកូនត្រូវរកសេចក្តីសុខជាមួយនឹងការរៀនសូត្រព្រមដោយរៀនដឹងរឿងជីវិតក្នុងវ័យកំឡោះក្រមុំកូនត្រូវរកនៅសេចក្តីសុខជាមួយនឹងការកសាងជីវិតរៀបចំជីវិតទៅតាមការចេះដឹងក្នុងពេលគ្រប់គ្រងផ្ទះកូនត្រូវមានសេចក្តីសុខជាមួយនឹងជីវិតគ្រួសារក្នុងវ័យជរាកូនត្រូវរកសេចក្តីសុខជាមួយនឹងសេចក្តីស្ងប់ផ្លូវចិត្តការបានបញ្ញានាំមកនៅសេចក្តីសុខកូនមេឪពុកកូនក៏បីនឹកចិនិចនៅពេលដែលកូនមានការធន់ទ្រាំក្នុងការរៀនសូត្រសូមកូនគិតថាការរៀនសូត្រជាទ្វារចូលទៅរកសេចក្តីសម្រេចការរៀនសូត្រជាទ្វារចូលទៅរកសេចក្តីសុខការរៀនសូត្រជាទ្វារចូលទៅរកជ័យជំនះវិជ្ជាទុកជាភ្នែកការប្រព្រឹត្តទុកជាជើងកូនមេឪពុកបើកូនប្រាថ្នាជាមនុស្សល្អកូនគួរដឹងពេលវេលានិងគួរបដិបត្តិឲ្យត្រូវពេលដល់ពេលញ៉ាំកូនត្រូវញ៉ាំដល់ពេលគេងកូនត្រូវគេងដល់ពេលក្រោកកូនត្រូវក្រោកដល់ពេលរៀនកូនត្រូវរៀនដល់ពេលលេងកូនសំលេងដល់ពេលដែលត្រូវធ្វើនៅអ្វីណាមួយកូនត្រូវតែធ្វើនៅអ្វីនោះឲ្យពិតប្រាកដពេលវេលាទំពាស៊ីនៅសពសត្វកូនមេះឪពុកបើកូនជួយខ្លួនឯងមិនបានអ្នកដែលខុសគឺពុកនិងម៉ែតែបើកូនជួយខ្លួនឯងបានអ្នកដែលសប្បាយចិត្តជាងគេនោះគឺឪពុកម្ដាយរបស់កូននឹងឯងពេលមានបញ្ហាតាក់ទងនឹងកូនត្រូវកូនរកហេតុនៃបញ្ហាហើយយកមកពិចារណាកែខៃកូនត្រូវដោះស្រាយបញ្ហាដោយបញ្ញាកុំដោះស្រាយបញ្ហាដោយការខឹងក្រោធឲ្យសោះនៅពេលខឹងមនុស្សយើងតែងតែល្ងង់កូនមេឪពុកកូនកុំជាម្ចាស់បំណុលឡើយព្រោះធ្វើឲ្យកូនមានទុក្ខកូនកុំចូលចិត្តខ្ចីរបស់របរប្រើប្រាស់សម្ពតក៏អោអ្នកដតីកូនត្រូវចាត់ចែងត្រៀមរៀបចំឲ្យមានព្រមបើមិនមាននឹងមិនចាំបាច់ទេគឺមិនត្រូវប្រើនៅរបស់នោះឡើយមារយាទល្អជាសម្បត្តិដ៏ប្រពៃកូនមេឪពុកបើកូនមិនចង់ឲ្យបែកមិត្តកូនកុំខ្ចីប្រាក់មិត្តឯការចូលចិត្តសូមរឹតតែកុំណាស់ទៅទៀតការលួចរបស់អ្នកដតីខុសទាំងច្បាប់ខុសទាំងសីលធម៌នាំឲ្យមានពាវរៈទៀតផងកូនចូលចាំទុកថាទ្រព្យសម្បត្តិមាសប្រាក់របស់យើងចៅអាចលួចទៅបានតែចំណេះវិជ្ជានៅជាប់ជាមួយនឹងខ្លួនអ្នកណាក៏លួចយកទៅមិនបានដែរវិជ្ជាជាកំណប់ទ្រព្យជាប់នឹងខ្លួនកូនមេឪពុកកូនកុំទៅផ្ទះគេញឹកញាប់ពេកព្រោះគេអាចនឹងធុញទ្រាំមិនចង់ទទួលរឿងនេះកូនអាចសង្កេតបានដោយខ្លួនឯងបើអ្នកណាមកផ្ទះយើងញយញយកូនក៏មិនបាញ់ចិត្តដែរព្រោះដូច្នោះកូនមេឪពុកកុំទៅផ្ទះគេញាប់ពេកតរគេឲ្យគេត្រេកអរនេះជាដំណើររបស់មនុស្សល្អកូនមេឪពុកប
ើកូនទៅផ្ទះអ្នកដតីកុំចូលបន្ទប់ដេករបស់គេវាតែគេអនុញ្ញាតការបើចូលទៅហើយកុំរឹសរោកុំរវីមរវីមឡើយហើយកូនមានទូនាទីសរសើរនៅអ្វីដែលគួរសរសើរនាទីរបស់កូនក្នុងឋានៈជាភ្ញៀវ1សម្ដែងការគោរពដល់បុគ្គលជាធំដែលគួរគោរព2ឲ្យការស្និទ្ធស្នាលនិងភាពជាមិត្តដល់អ្នកតូច3ឲ្យការរីករាយជាម្ចាស់ផ្ទះឬម្ចាស់កន្លែងនោះដោយពាក្យសរសើរត្រូវប្រយ័ត្នក្នុងការរិះគន់នន្ទានៅរឿងអ្វីមួយភ្ញៀវល្អដូចជាផ្កាដែលគេចូលចិត្តកូនមេឪពុកការក្រែងចិត្តជាសម្បត្តិរបស់មនុស្សល្អបើកូនទៅណាមកណាកុំឲ្យគេរងចាំមុននឹងកូនទៅដល់ទីណាកូនត្រូវប្រាប់អ្នកធំក្នុងផ្ទះឬក្នុងកន្លែងនោះការគេបានដឹងហើយគេនឹងជួយទំនុកបំរុងកូនក្នុងកិច្ចការដែលចាំបាច់សុជីវធម៌កើតមកអំពីការក្រែងចិត្តអ្នកដតីកូនមេឪពុកកូននៅទីណាក៏ដោយមិនត្រូវសាងសត្រូវឡើយបកូនជាមិត្តនឹងមនុស្សគ្រប់គ្នាមនុស្សគ្រប់គ្នាក៏ជាមិត្តជាមួយនឹងកូនដែរកូនចូលនឹករលឹកជានិច្ចថានៅលើផែនដីនេះបើយើងមានសត្រូវតែម្នាក់ក៏វាច្រើនណាស់ទៅហើយចូលកូនកុំពេញចិត្តធ្វើឲ្យគេស្អប់ទាំងកូនខ្លួនឯងក៏កុំចូលចិត្តស្អប់អ្នកដតីឡើយសាងមិត្តកុំសាងសត្រូវកូនមេឪពុកបើអ្នកដតីធ្វើខុសមកលើកូនចូលកូនកុំយកកំហឹងទៅទប់ទល់ឲ្យសោះកូនត្រូវឲ្យអភ័យហើយត្រូវសម្លឹងទៅរកសេចក្តីល្អរបស់គេបានច្រើនបើកូនរកអំពើល្អរបស់គេមិនឃើញទេកូនត្រូវតែអាណិតគេព្រោះគេកំពុងតែមានគ្រោះកាចចូលកូនមេឪពុកចាំទុកថាគេមានផ្នែកបែកមិនល្អកូនកុំខ្នើកូនត្រូវជ្រើសរើសយកសល្អគេមានជាប្រយោជន៍ហើយប្រកាន់ឈ្មោះនិពានខុសប៉ុន្មានជាបាបប្រគ្រោះរបស់គេការគ្រប់គ្រងចិត្តនាំមកនៅសេចក្តីសុខកូនមេឪពុកកូនកុំឆ្លោះជាមួយអ្នកដតីកូនកុំនិយាយអាក្រក់ពីគេកូនកុំមើងងាយមើលថោកអ្នកណាអ្នកណាអ្នកឡាឡើយកូនកុំខឹងក្រោតដាក់អ្នកដតីងាយងាយបើកូនខឹងកូនត្រូវដើរទៅងូតទឹកទៅអានសៀវភៅហើយកូនត្រូវទន្ទែងពាក្យថាឲ្យអភ័យឲ្យអភ័យអភ័យទានជាទានដល់ប្រសាកូនមេឪពុកកូនត្រូវជួយអ្នកដតីជួយដោយស្មោះត្រង់ជួយដោយការនិយាយជួយដោយការប្រឹក្សាជួយដោយកម្លាំងកាយក្នុងការងារដែលត្រឹមត្រូវការជួយអ្នកដតីធ្វើឲ្យកូនសប្បាយចិត្តនៅពេលដែលការងារបានសម្រេចទឹកចិត្តល្អគឺជាទីប្រាថ្នារបស់មនុស្សក្នុងលោកអោសូមឲ្យកូនមានទឹកចិត្តល្អដល់មនុស្សសត្វទាំងឡាយទឹកចិត្តល្អប្រៀបដូចជាទឹកបរិសុទ្ធកូនមេឪពុកឪពុកម្ដាយមានតែចាស់ទៅនឹងនៅចិញ្ចឹមកូនរហូតមិនបានឡើយកូនត្រូវរកវិជ្ជាជួយខ្លួនឯងបើកូនបានសុខឪពុកម្ដាយសប្បាយចិត្ត
ពុកនិងម៉ែតែប៉ុណ្ណេះចេះតែចាស់ប្រកបណាស់ច្បាស់ជាព្រាត់ខាត់មិនបានកូនត្រូវខំនាំវិជ្ជាមកដាក់ប្រានទើបកូនបានទីបំណឹងពឹងអាស្រ័យមនុស្សអត់វិជ្ជាដូចនាវីអត់ចង្កូតកូនមេឪពុកកូនចូលអប់រំចិត្តឲ្យចេះព្រមទទួលនៅសក្តីពិតនៃជីវិតកូនមិនចាំបាច់ចង់ឲ្យវៃវៃនៅដដែលដដែលនោះទេព្រោះវាមិនបានដូចចង់ឡើយហើយការមិនបានដូចចង់ក៏ជាទុកចូលកូនចាំទុកថាដរាបណាមនុស្សយើងនៅមិនទាន់ស្លាប់ទេដរាបនោះមនុស្សយើងនៅតែជួបនៅរបស់ដែលប្រែប្រួលរហូតជានិច្ចនេះជាសេចក្តីពិតក្នុងដំណើរជីវិតមិនទំនាស់នឹងរបស់ពិតទៅបានសុខកូនមេហពុកបើកូនស្អប់គេខ្លាំងកូនក៏មានទុកខ្លាំងដែរបើកូនស្អប់គេតិចកូនក៏មានតិចទុកដែរកូនក៏មានទុកតិចដែរបើកូនមិនស្អប់គេទេកូនមិនមានទុកឡើយការស្អប់គ្នានឹងគ្នាធ្វើឲ្យលោកនេះមានការបែកបាក់ព្រោះវាជាការទម្លាយគ្នានៅក្នុងលោកទាំងមូលចូលកូនកុំក្រោតកុំស្អប់គ្នាឡើយចូលកូនគិតថាការក្រោតគឺល្ងង់មោហៈគឺស្គួតមិនក្រោតល្អជាងនឹងបានជាអ្នកមិនល្ងង់មិនស្គួតបុរាណបានពោលថាបើឆ្កែខំកុំខំឆ្កែវិញកូនមេឪពុកមេប្រាក់ដែលម៉ែឲ្យរកមកឲ្យកូនសម្រាប់សិក្សារៀនសូត្រសូមឲ្យកូនចាយវាយ៉ាងប្រយ័ត្នកូនមិនត្រូវខ្ជិះខ្ជិលឡើយចេះញ៉ាំចេះប្រើចេះទុកដាក់ដូច្នេះកូនរំវេងមិនលំបាកហើយតទៅកូននឹងអាចជួយអ្នកដតីបានទៀតផងគំនិតចាត់ទុកជាលេខ1ចំនួនចាត់ទុកជាឧបករណ៍កូនមេឪពុកព្រះសម្មាសម្ពុទ្ធបានទូលមានទុកថាយើងសេពគប់មនុស្សយ៉ាងណាយើងក៏ជាមនុស្សយ៉ាងនោះដោយនិទានអំពីសត្វសេកមួយគូសត្វសេកមួយទៅនៅនឹងតាបោះសត្វសេកមួយទៀតទៅនៅនឹងពួកចោដោយដែលឲ្យធ្លាប់បាននិទានឲ្យកូនស្ដាប់ហើយថាសេកមួយល្អសេកមួយអាក្រក់បើកូននឹងសេពគប់ជាមួយនឹងអ្នកណាកូនត្រូវប្រយ័ត្នប្រយែងកូនត្រូវតែគិតជានិច្ចថានឹងមិនយកតម្រាប់តាមមនុស្សអាក្រក់ឡើយមិនសេពគប់មិនមែនបានន័យថាស្អប់ទេកូនមេឪពុកកូននឹងរស់នៅក្នុងលោកនេះបានយ៉ាងមានសេចក្តីសុខដោយមេត្តាឲ្យសេចក្តីស្រឡាញ់និងប្រាថ្នាល្អចំពោះមិត្តករុណាជួយមិត្តមិនសង្ឃឹមការតបស្នងមុទិតាត្រេកអរតាមនៅពេលអ្នកដទៃបានសម្រេចអពេខាមានការសម្លឹងជាកណ្ដាលដោយស្មារតីនៅពេលជួយអ្វីគេមិនបានព្រោះសត្វលោករមែងប្រព្រឹត្តទៅតាមកម្មម្យ៉ាងទៀតកូនកុំញុះញង់ឲ្យគេទាស់តែងគ្នាជាដាច់ខានព្រមវិហារធរជាជំរោគដល់ប្រសាររបស់ចិត្តកូនមេឪពុកកូនសាកសង្កេតមើលនឹងឃើញថាសេចក្តីទុកវានឹងមករកជួយយើងដោយមិនដឹងខ្លួនជាមុនណាសេចក្តីទុកវានឹងមកជួបយើងដោយមិនដឹងខ្លួនជាមុន
ព្រោះដូច្នេះហើយកូនត្រៀមប្រឈមមុខជាមួយនឹងវាដោយការរៀនឲ្យស្គាល់សេចក្តីទុក្ខការបើសេចក្តីទុក្ខមកដល់ត្រូវចេះកែខៃស្ថានភាពឲ្យបានល្អឡើងកូនត្រូវគិតថាវានឹងកន្លងទៅកូនមេឪពុកត្រូវប្រាប់ខ្លួនឯងថាយើងកើតមកដើម្បីដោះស្រាយនៅសេចក្តីទុក្ខបើកូនធ្វើគ្រប់យ៉ាងដោយសុចរិតប្រាថ្នាល្អដល់អ្នកដទៃហើយកូនមិនបន្ទោសខ្លួនឯងឡើយការអស់ទៅនៃតណ្ហាឈ្នះអស់នៅទុក្ខទាំងពួងកូនមេឪពុកចំណងជាធម្មជាតិដែលកើតឡើងតាមគ្រាចំណងធ្វើឲ្យកូនកើតទុក្ខបើកូនចង់ច្រើនកូនក៏មានទុក្ខច្រើនបើកូនចង់តិចកូនមានទុក្ខតិចបើកូនមិនចង់ទេកូនក៏មិនមានទុក្ខដែរប៉ុន្តែបើកូនចង់យ៉ាងត្រឹមត្រូវសេចក្តីចម្រើននឹងមានដល់កូនចង់ស្វែងរកចំណេះដឹងមកដាក់ខ្លួនចង់សាងចង់កសាងខ្លួនឲ្យបានជាមនុស្សល្អគឺជាចំណងយ៉ាងត្រឹមត្រូវប៉ុន្តែអោសូមផ្ដាំកូនត្រូវមានចិត្តត្រជាក់ហើយគិតឲ្យល្អការចេះដឹងក្នុងហេតុផលនាំឲ្យមានចិត្តត្រជាក់កូនមេឪពុកពេលកូនយល់ព្រមឬសន្យាជាមួយអ្នកណាកូនត្រូវគិតឲ្យស្រួលបួលកុំរសេមរសាមកូនត្រូវឲ្យច្បាស់លាស់ក្នុងការងារសុចរិតហើយត្រូវប្រព្រឹត្តតាមសន្យាកូនកុំជាមនុស្សលេះលោះឡើយបើកូនធ្វើខុសកូនត្រូវចេះសូមអភ័យទោសរួចហើយកូនត្រូវតែប្រឹងប្រែងកុំឲ្យខុសលើក្រោយទៀតកុំខុសទុកជាគ្រូតែកុំខុសដដែលដដែលកូនមេឪពុកកូនចូលចាំទុកថាការអនុគ្រោះដល់ក្រៃលែងជាទីបំផុតគឺការឲ្យអភ័យរីឯការទទួលដែលសមគួរបំផុតសម្រាប់មនុស្សយើងគឺការទទួលធម្មទានដើម្បីយកមកបដិបត្តិធរមីរក្សានៅអ្នកប្រព្រឹត្តធម៌កូនមេឪពុកសេចក្តីអត់ធន់ចំពោះការសិក្សារកការចេះដឹងប្រសើរជាងសេចក្តីអត់ធន់ចំពោះភាពទាល់ក្រកូនរបស់ឪចូលអត់ធន់និងប្រឹងប្រែងតស៊ូក្នុងការងាររៀនសូត្រខំរៀនដឹងរបស់ផ្សេងៗនៅជុំវិញជីវិតហើយនាំយកការងារចំណេះដឹងមកប្រើប្រកបការងារដើម្បីកុំឲ្យជួបប្រទេសនៅភាពក្រលំបាកនិងដែលជាការសំខាន់ណាស់ទៅទៀតនោះគឺកូនអាចនឹងជួយអ្នកដតីបានកើតមកជាមនុស្សត្រូវកសាងសមត្ថភាពកូនមេឪពុកជីវិតដែលនឹងធ្វើឲ្យកូនបានជាមនុស្សឆ្លាតនិងចេះដឹងសពគ្រប់នោះគឺមិនជាការលំបាកឡើយគឺគ្រាន់តែកូនអានសៀវភៅរៀងរាល់ថ្ងៃហើយនៅពេលអាននោះកូនត្រូវមានចិត្តតាំងមាំផងការអានសភៅជាអង្គប្រកបមួយខាងក្រៅនៅមានអង្គប្រកបមួយទៀតដែលជាខាងក្នុង
គឺយោនិសោមនសិការៈការដល់បានដល់ការពូកែគិតនៅក្នុងហេតុផលអង្គប្រកបទាំងពីរនេះនាំឲ្យកូនចម្រើនបញ្ញាចំណេះដឹងមានប្រយោជន៍ណាស់ត្រូវខំប្រឹងប្រែងស្វែងរកយកមកដាក់ខ្លួនកូនមេឪពុកកូនចូលចាំទុកថាសក្តិទុកនោះឯងវាខ្លាយស្នាមញញឹមណាស់គ្រាន់តែកូនញញឹមតែបន្តិចប៉ុណ្ណោះសក្តិទុកក៏កិច្ចខ្លួនបាត់ទៅហើយតែកូនដឹងទេថាសក្តិទុកនោះវាចូលចិត្តអ្វីគឺសក្តិទុកចូលចិត្តមនុស្សណាដែលសម្លឹងមើលលោកនេះក្នុងផ្នែកអាក្រក់ដូច្នេះកូនត្រូវចេះសម្លឹងមើលលោកនេះក្នុងផ្នែកល្អផ្នែកល្អបំផុតក្នុងលោកគឺសេចក្តីពិតសេចក្តីពិតមានរសឆ្ងាញ់លើសអស់រសទាំងពួងកូនមេឪពុកពេលវេលាមិនធ្លាប់នៅស្ងៀមឡើយកូនឪពុកក៏ដូចគ្នាក៏មិនឈប់ការព្យាយាមឲ្យសោះព្រោះបើកូនឈប់ព្យាយាមពេលណាជីវិតកូនក៏ដូចជាស្លាប់នៅពេលនោះដែរប្រៀបដូចជានាឡិកាដែលអត់ថ្មវារមែងងាប់គឺឈប់ដើរអញ្ចឹងឯងចូលកូនឪកុំស្លាប់ទាំងរស់អីសោះព្យាយាមនាំឲ្យឆ្លងរួចផុតអន្លង់ទុកបានកូនមេឪពុកបើកូនរងចាំអ្វីមួយកូនត្រូវមានចិត្តត្រជាក់ជាប្រក្រតីកូនត្រូវជាមនុស្សចេះអត់ធន់រងចាំដោយមិនអន្ទះសាមិនមានមនុស្សណាក្នុងលោកដែលមិនធ្លាប់រងចាំនោះឡើយព្រោះការរងចាំជាសន្តាននៃចិត្តរបស់មនុស្សគ្រប់គ្នាតែសូមឲ្យកូនពូកែក្នុងការរងចាំកូនត្រូវរករបស់ណាដែលមានប្រយោជន៍ដល់ជីវិតធ្វើកំដរក្នុងការរងចាំនោះទៅដូចជាការអានសៀវភៅឬការសរសេរអត្ថបទកំណាព្យជាដើមកុំទំនេរក្នុងកិច្ចការព្រោះថាពេលវេលាមិនសម្បូរកូនមេឪពុកចូលកូនដឹងទុកជាមុនចោះថារបស់បួនយ៉ាងជារបស់បានដោយលំបាកជារបស់មិនងាយសូមបានតាមបំណងឡើយ1សូមមេប្រាក់ទ្រព្យសម្បត្តិ2សូមយុះនឹងបរិវារ3សូមការរស់នៅអស់កាលយូរ4ក្រោយពីស្លាប់ទៅសូមឲ្យបានកាន់សុគតិភពទាំង4នេះកូនមេឪពុកមិនត្រូវសូមពីនរណាឡើយត្រូវតែធ្វើយកដោយខ្លួនឯងអ្វីៗក្នុងលោករមែងកាត់ប្រហែតកូនមេឪពុកកូនចូលចាំទុកថាគ្រប់យ៉ាងកើតមកពីការធ្វើរបស់យើងបើកូនធ្វើល្អកូននឹងបានទទួលផលល្អបើកូនធ្វើមិនល្អទេកូនក៏នឹងបានទទួលនៅផលមិនល្អដែរពាក្យថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នៅតែពាក្យត្រឹមត្រូវនឹងពិសោធន៍បានគ្រប់ពេលវេលាសត្វលោករមែងប្រព្រឹត្តទៅតាមកម្មកូនមេឪពុកឪពុកធ្លាប់ចាញ់អ្នកដតីប៉ុន្តែឪពុកមិនធ្លាប់រុញរាថយក្រោយទេកូនមេឪពុកក៏ដូចគ្នាដែរទោះបីចាញ់ក៏កុំរុញរាថយក្រោយឡើយ
ហើយកូនឪនឹងបានឈ្នះការដែលកូនបានឈ្នះចូលកូនកុំមើលងាយអ្នកដែលចាញ់ឲ្យសោះព្រោះការមើលងាយជាចំណុចខ្សោយរបស់អ្នកឈ្នះប្រពុតទ្រង់ត្រាស់សម្ដែងថាអ្នកឈ្នះតែងប្រទេសនៅពីអ្នកចាញ់រមែងដែលជាទុកដូច្នោះចូលកូនកុំដូច្នោះចូលកូនចាំទុកថាมันមានការតស៊ូណាឲ្យប្រសើរជាងការតស៊ូយកឈ្នះចិត្តអាក្រក់របស់ខ្លួនឯងឡើយសុខដតីក្រៅអំពីសេចក្តីស្ងប់มันមានឡើយកូនមេឪពុកតើកូនមាននឹកឃើញសេចក្តីស្រឡាញ់របស់ម៉ែមកលើកូនដែរទេម៉ែបានដាក់ទានឲ្យកូនជានិច្ចរាល់ថ្ងៃម៉ែព្រមទទួលយកការលំបាកគ្រប់យ៉ាងជំនួសកូនម៉ែរងចាំបំរើកូនជានិច្ចតាំងពីតូចកើតមកម៉ែបំបៅដោះកូនថ្នមកូនចិញ្ចឹមកូនជានិច្ចម៉ែភ័យញយខ្លួននៅពេលកូនឈឺម្ដងម្ដងម៉ែជាគ្រូដើមកូនឲ្យចេះជុះនោមហូបចុកចេះស្លៀកពាក់បង្រៀនកូនឲ្យចេះអង្គុយចេះឈរចេះដើរចេះនិយាយម៉ែជាគ្រូបង្វឹកគ្រប់យ៉ាងតាំងពីកូនកើតមកម៉ែទិញរបស់ឲ្យកូនលេងទិញនំឲ្យកូនញ៉ាំម៉ែជួយរៀបចំឧបករណ៍សិក្សាឲ្យកូនម៉ែចេតនាបើកប្រាក់ឲ្យកូនគ្រប់ពេលម៉ែជួយរៀបចំឲ្យកូនបានសុខស្រួលគ្រប់យ៉ាងម៉ែបានអប់រំកូនឲ្យមានកិរិយាមារយាទល្អម៉ែបានទូន្មានកូនគ្រប់យ៉ាងចំពោះកិច្ចការប្រចាំថ្ងៃម៉ែព្យាយាមដាស់តឿនកូនឲ្យក្រោករឿងរាល់ព្រឹកម៉ែប្រាប់កូនឲ្យងូតទឹកដោះក្អែលឲ្យកូនម៉ែសិតសក់ឲ្យកូនតែងខ្លួនឲ្យកូនម៉ែដឹកនាំកូនឲ្យសុភីប្រៀបសាម៉ែដាស់តឿនកូនកុំឲ្យនិយាយអាក្រក់ម៉ែរំលឹកកូនគ្រប់យ៉ាងនិងគ្រប់រឿងលក្ខនិងលក្ខម៉ែជាអាចារ្យម៉ែជាទេវតាស្ថិតនៅក្នុងផ្ទះនិងម៉ែជាព្រំព្រមទាំងជាព្រះកូនក្រាបសំពះឈ្នះអស់សត្រូវកូនមេឪពុកកូនត្រូវចាំទុកចូលកូនកុំប្រព្រឹត្តខ្លួនជាមនុស្សអួតមានជីវិតយើងរស់នៅបានសុខមិនមែនព្រោះមានទេតែយើងមានជីវិតរស់នៅជាប្រក្រតីក្នុងសុខតើបានព្រោះមានការអត់ធន់ស្មោះត្រង់មត់ចត់មត់ចត់ព្យាយាមមិនលើកដំកើងខ្លួននិងជាមនុស្សកតញ្ញូមនុស្សមិនមែនមានអាយុវែងព្រោះទ្រាប់ឡើយកូនមេឪពុកកាលណាកូនឃើញអ្នកដតីមានទ្រព្យច្រើនជាងយើងចូលកូនកុំអ៊ីសាច្រណែននឹងគេចូលកូនមើលអ្នកដែលក្រជាងយើងផងគឺមានច្រើនណាស់ចូលកូនត្រេកអរជាមួយនឹងអ្នកដែលមានជាងយើងពេលណាកូនឃើញអ្នកដតីក្រលំបាកជាងយើងកូនចូលមានមេត្តាកុំសម្លុតកុំហែងអ្នកដែលក្រក្រីក្រលំបាកនោះឡើយកូនត្រូវជួយគេតាមដែលអាចជួយទៅបានមនុស្សល្អឬមិនល្អមិនបានពោះគ្នាដោយមានឬដោយក្រនោះទេគឺត្រូវវាស់គ្នាដោយទឹកចិត្តវាស់ដោយការប្រព្រឹត្តការសម្លឹងមើលលោកដោយត្រឹមត្រូវ
នាំមកនៅសេចក្តីសុខកូនមេឪពុកចូលកូនពិចារណានៅកំណាបនេះរូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាបញ្ញូប្រមាណរូបជរាហើយចិត្តល្អជាមិនចាស់ឡើយចូលកូនកូនមេឪពុកចូលកំភ្លេចធោថ្លៃជាងពេជ្រនាំដល់ត្រើយមានរូបមានរោគអត់ស្រាស្បាយកូនណាយព្រះធម៌មិនចេះឈឺបើកូនរៀនធម៌អប់រំចិត្តប្រព្រឹត្តសុចរិតចិត្តកូនភ្លឺជីវិតត្រូវស្លាប់រូបត្រូវឈឺប៉ុន្តែចិត្តភ្លឺមិនស្លាប់ទេចិត្តភ្លឺភ្លឺខ្លាំងជាងសុរិយាភ្លឺដោយបញ្ញាចិត្តទំនេរកើតចាស់ឈឺស្លាប់ព្រោះក្តីស្នេហ៍ហើយចិត្តចំណេផុតទុក្ខហងចិត្តល្អមិនជារាព្រះធម្មាមិនចេះឈឺខាត់ចិត្តឲ្យបានភ្លឺមានពន្លឺផុតក្តីស្លាប់កូនមេឪពុកឪពុកម្ដាយសប្បាយចិត្តណាស់ដែលបានឃើញកូនប្រព្រឹត្តល្អប៉ុន្តែឪពុកម្ដាយក៏ខូចចិត្តណាស់ដែរព្រោះតែការប្រព្រឹត្តមិនល្អរបស់កូនចូលកូនពុកកុំបណ្ដោយឲ្យចំណង់ដែលចង់មានចង់បានចង់រស់អស់ទីងកូនទម្លាក់ជ្រោះនៃសក្តិវិញ្ញាណឡើយអោសូមឲ្យកូនមានសម្បជញ្ញៈកសាងខ្លួនមនុស្សគឺជាសត្វដ៏វិសេសអាចកសាងខ្លួនឲ្យបានជាទីគោរពនៃទេវតាទាំងឡាយកូនមេហពុកបើកូនស្រឡាញ់ម៉ែឪនឹងកាលកូនពិចារណាទៅហើយបានដឹងថាខ្លួនជាទីស្រឡាញ់ដែលខ្លួនឯងដ៏ក្រៃលែងនោះកូនត្រូវរក្សាខ្លួនឲ្យជាការរក្សាដ៏ល្អឪពុកសូមប្រគល់ពាក្យទាំងនេះដល់កូន1កូនចូលចាំទុកថាការមិនតស៊ូក្នុងករណីខ្លះគឺជាវីរភាពដ៏ធំធេងក្រៃលែងជាងការតស៊ូយកស្លាប់យករស់ទៅទៀត2កូនចូលកុំរើសយកនៅរបស់ដែលពេញចិត្តដោយអំណាចនៃចំណងរបស់កូនតែកូនត្រូវជ្រើសយកនៅរបស់នោះដោយសតិបញ្ញាកូនត្រូវពិចារណាដល់ប្រយោជន៍និងទោសនៃរបស់នោះឯងនិងសម្រេចចិត្តថាយក3កូនត្រូវកំខឹងក្រោតជាមួយនឹងអ្នកដែលធ្វើមិនល្អឲ្យសោះតាមពិតគេនោះក៏ចង់ល្អដែរគ្រាន់តែគេមិនបានយល់ច្បាស់ថាអ្វីជាសេចក្តីល្អអ្វីជាសេចក្តីអាក្រក់ហើយពិតប្រាកដឡើយ4កូនត្រូវដឹងថាក្នុងលោកនេះកម្ររោគអ្នកដែលចេះត្រេកអរនិងពាកបន្ទោសណាស់ដូច្នេះកូនកុំចូលចិត្តបន្ទោសអ្នកដតីឡើយម្យ៉ាងទៀតបើកូនចង់តេះដៀលឲ្យអ្នកណាកូនត្រូវសម្លឹងមើលខ្លួនឯងជាមុនកុំឲ្យគេស្ដីបោកមករោគវិញ5មេះប្រាក់ដែលកូនមានបើចាយណាស់រឹតតែអស់ណាស់ចំណែកវិជ្ជាវិញនោះរឹតតែប្រើរឹតតែចម្រើនចូលកូនចាំទុកថាមេះប្រាក់ជារបស់ក្រៅខ្លួនមាតាបិតាសប្បាយចិត្តព្រោះកូនចេះស្រឡាញ់គ្នារវាងបងប្អូន7កូនចូលធ្វើគ្រប់យ៉ាងដោយសុចរិតការបើមានសុចរិតចិត្តរមៃស្អាតតែបើមានទុច្ចរិតវិញច
ិត្តរមែងសាមង8ទ្រព្យសម្បត្តិមិនមែនជារបស់ចាំបាច់ក្នុងការដែលឪពុកម្ដាយប្រគល់ឲ្យកូននោះទេចំណេះវិជ្ជាដឹងចំណេះដឹងនឹងការប្រព្រឹត្តល្អតែប៉ុណ្ណោះដែលគួរជាទីបំផុតក្នុងការដែលម៉ែឪត្រូវប្រគល់ឲ្យកូនសម្លាញ់9ចង់បំផុតផ្លូវនៃសេចក្តីលោភលន់មិនចេះគ្រប់គ្រាន់គឺសេចក្តីទុក្ខ10អ្នកដែលមិនធ្លាប់ឲ្យអភ័យដល់អ្នកដទៃគឺជាអ្នកដែលទន់ខ្សោយដោយគុណធម៌ការឲ្យអភ័យដល់សត្រូវគឺជាការសាងបិទ្ធរមែងរុងរឿងដោយព្រះមហោសថ11បើអ្នកដតីបោកបញ្ឆោតយើងអាចដឹងងាយនិងដោះស្រាយបានដោយងាយជាងតែបើកូនបោកបញ្ឆោតខ្លួនឯងវិញគឺដឹងបានដោយលំបាកដោះស្រាយក៏បានដោយលំបាកដែរ12កូនគួរចាំនៅអ្វីដែលគួរចាំគួរភ្លេចនៅអ្វីដែលគួរភ្លេចគួរធ្វើនៅអ្វីដែលគួរធ្វើនឹងត្រូវដឹងថាការងារណាដែលត្រូវធ្វើមុនការងារណាដែលត្រូវធ្វើក្រោយ13ប្រសិនបើកូនដួលប្រុសការឈានទៅមុខវាប្រសើរជាងកូននៅឈរត្រឹងមួយកន្លែងព្រោះបើកូនឈរត្រឹងនៅមួយកន្លែងកូននឹងដួលនៅត្រង់កន្លែងនោះហើយកូននឹងមានឈ្មោះថាជាមនុស្សកំសាកកូនត្រូវព្យាយាមក្នុងកិច្ចការដែលជាទូនាទីកូនត្រូវចាំទុកថាជីវិតកើតមកដើម្បីទ្រាំគឺការអត់ធន់តស៊ូ14មិនថាមនុស្សឬសត្វតិរិឆានសត្វតែត្រូវការស្ដាប់ពាក្យផ្អែមល្ហែមពាក្យទន់ភ្លន់កូនមេឪពុកក៏ដូចគ្នាកូននិយាយពាក្យទន់ភ្លន់ផ្អែមល្ហែមដល់អ្នកដទៃការបើកូននិយាយពាក្យពីរោះចំពោះអ្នកដទៃកូននឹងបានទទួលនូវពាក្យពីរោះពីអ្នកដទៃវិញការបកូនតុនភ្លន់ដាក់អ្នកដតីអ្នកដតីក៏តុនភ្លន់ដាក់វិញដែរ15ផ្លេចអវ័យអាចផ្លេចបានតែកុំផ្លេចខ្លួនខូចអវ័យក៏ខូចចោះតែត្រូវប្រយ័ត្នកុំឲ្យខ្លួនជាមនុស្សខូច16ការធ្វើរបស់កូនពេលខ្លះមិនទាំងពេញចិត្តខ្លួនកូនផងតើនឹងឲ្យអ្នកដតីធ្វើនៅអវ័យអវ័យត្រូវចិត្តរបស់កូនបានរហូតនោះយ៉ាងដូចម្តេចទៅការកូនគិតឃើញដូច្នោះហើយកូននឹងមិនខឹងក្រោតជាមួយអ្នកដតីឡើយ17កូនមេឪពុកធម្មជាតិមិនដែលឲ្យអភ័យដល់អ្នកណាឡើយអ្នកណាធ្វើយ៉ាងណាត្រូវបានទទួលយ៉ាងនោះតែធម្មជាតិបានឲ្យឱកាសដល់មនុស្សគ្រប់គ្នាក្រន់តែថាដោយច្រើនមនុស្សយើងមិនចេះទទួលយកនៅឱកាសនោះមកកសាងខ្លួនឬយកមកកែខ្លួនប៉ុណ្ណោះឯង18កូនចោលអ្វីចោលបានតែកូនកុំបោះបង់ខ្លួនឯងចោលឲ្យសោះព្រោះក្នុងលោកនេះមិនមានអ្នកណាជាទីពឹងរបស់កូនក្រៅអំពីខ្លួនកូនឯងឡើយ19កូនត្រូវដឹងថាអ្នកក្លាហានគឺអ្នកដែលអាចបង្កប់ខ្លួនឯងបានជាជីវាយនីលើខ្លួនឯងមិនមែនមានតណ្ហាឬសក្តីខឹងក្រោតជាជីវាយនីឡើយ20កូនកើតមកជាមនុស្សហើយត្រូវព្យាយាមបំពេញសក្តីល្អឲ្យខ្លាំងក្លាជាទីបំផុតព
ព្រោះកូនមិនងាយបានជួបនៅឱកាសល្អដូចនេះឡើយកូនដាំដើមឈើបំរុងរឹសតែបើដាំមនុស្សបំរុងសិលចង់ឆ្លងចាក់ទុកត្រូវកុំខ្ជិលខូចខលដង្ខោះត្រូវកែខ្លួន21មានតែមនុស្សដែលចេះប្រយ័ត្នប៉ុណ្ណោះឯងដែលអាចរក្សាខ្លួនទុកឲ្យប្របីបានកូនឪពុកត្រូវរក្សាខ្លួនដោយប្រយ័ត្នប្រយែងជាទីបំផុតព្រោះមិនមានអ្វីត្រូវរក្សាឲ្យក្រៃលែងជាងការរក្សាខ្លួននេះឡើយ22កូនត្រូវដឹងថាក្នុងលោកនេះរមែងមានរឿងដែលសម្រាប់ឲ្យយើងមានសេចក្តីអត់ធន់ការបើកូនអត់ធន់បានកូននឹងសម្រេចផលល្អប្រៀបដូចជាថ្នាំក្រុននៅពេលញ៉ាំវារមែងរវិញប៉ុន្តែផលរបស់វាគឺត្រជាក់ខ្លួនបាត់ក្រុន23ផ្លេចអ្វីផ្លេចបានតែបើផ្លេចប្រានឈានធ្លាក់រណ្ដៅបើបានជាផ្លាត់មិនតន់ធ្លាក់ជ្រៅប្រឹងឡើងណាបើកុំនៅនោមជ្រុលខូចអ្វីមិនគ្រោះតែបើខូចឈ្មោះមិនងាយជួសជុលកូនត្រូវប្រយ័ត្នកុំងប់ងងល់កាមជាគ្រឿងពុលខូចអស់ទាំងខ្លួនខូចខ្លួនខូចឈ្មោះខូចនេះពេញគ្រោះរស់លែងសុបសួនតែទោះយ៉ាងណាកុំឲ្យខូចផ្ទួនត្រូវប្រឹងកែខ្លួនកុំចោលអាត្មាចោលអ្វីចោលបានតែកុំចោលប្រាណក្នុងវដ្តសង្សារព្រោះក្នុងលោកនេះអត់មាននរណាជួយស្រង់អាត្មាក្រៅពីខ្លួនឡើយកូនត្រូវរក្សាការពីអាត្មានឹងបានដល់ត្រើយដោយការប្រយ័ត្ននឹងមិនកន្តើយប្រយ័ត្ននឹងហើយជាព្រះក្នុងខ្លួនប្រយ័ត្នជាម្ដាយញាំងគុណទាំងឡាយឲ្យកើតមុំមួនអត់ធន់ជាឪរក្សាក្រងស្ងួនគុណធម៌ក្នុងខ្លួនដោយខែខាងខ្នើតខន្តីដោយឆ្នាំលេបជាប្រចាំរសជាតិល្វីងឆាតលំបាកត្រមណាស់លុះដល់ផលកើតរសជាតិល្វីងឆាតមានគុណគ្រប់ផង24បុរាណបានពោលទុកថាចោរលួចប្លន់ទ្រព្យសម្បត្តិមិនស្មើនឹងភ្លើងឆេះផ្ទះភ្លើងឆេះផ្ទះមិនស្មើនឹងចាញ់ល្បែងភ្នាល់ចាញ់ល្បែងភ្នាល់មិនស្មើនឹងជាប់គ្រឿងញៀនចោរប្លន់នៅសល់ផ្ទះអស់ប្រាក់មាសមិនជាអ្វីឆេះផ្ទះនៅសល់ដីអត់បាយឆីដីលក់បានចាញ់ល្បែងនៅជីវិតបើចេះគិតវល់វិញថ្កានញៀនថ្នាំប្រចាំប្រាណកែលែងបានស្លាប់ទាំងរស់កូនមេឪពុកត្រូវជាមនុស្សដូចតទៅកូនស្រីឪត្រូវជាមនុស្សមិនរឹងត្អឹងតែបារឹងត្រូវរឹងពឹងប្រឹងសិក្សាកូនប្រុសឪត្រូវជាមនុស្សមានប្រាជ្ញាព្រះផ្ដាំថាកុំស្នេហាស្រាស្រីល្បែងកូនស្រីឪត្រូវជាមនុស្សមិនជាប់នុយកុំស្នេហ៍លុយស្អុយកេរ្តិ៍ឈ្មោះរស់ដោយផ្សែងកូនស្រីឪត្រូវជាមនុស្សចេះខ្លាចក្រែងព្រះសម្ដែងឲ្យទម្លាប់ជាប់សិលវិញកូនប្រុសឪត្រូវជាមនុស្សចេះស្មោះត្រង់កុំតាមចង់ក្រែងមិនសុខទុកមនោមនិញកូនប្រុសឪត្រូវជាមនុស្សតាមចេះវិញប្រឹងបំពេញធម៌សន្តោសប្រោះមេត្តា
កូនស្រីឪត្រូវជាមនុស្សមិនប្រមាទជាស្រីឆ្លាតចេះប្រមើមើលកិច្ចការកូនស្រីឪត្រូវជាមនុស្សទន់ចរិយាតែយ៉ាងណាសូមស្រីមុំកុំទន់ខ្សោយកូនប្រុសអើត្រូវជាមនុស្សចេះអត់ធន់ការស្រាធ្ងន់កុំទម្រន់ទន់បណ្តោយកូនប្រុសអើត្រូវជាមនុស្សមិនថយក្រោយកុំចាំឲ្យមនុស្សស្រីច្រានបានទៅមុខកូនស្រីអើត្រូវជាមនុស្សមិនលេះលោះពាក្យពីរោះមានរបៀបរៀបទំនុកកូនស្រីអើត្រូវជាមនុស្សរក្សាសុខបើខ្លាចទុកកុំជាមនុស្សទ្រុះសីលធម៌កូនប្រុសឪត្រូវជាមនុស្សចេះស្គាល់ខ្លួនចិត្តមុំមួនមិនអំនួតអួតខ្ទីខ្ទួកូនប្រុសឪត្រូវជាមនុស្សមិនញាប់ញ័រជោគលោកធម៌ត្រូវពិចារថាមិនទៀងកូនស្រីឪត្រូវជាមនុស្សចេះដឹងគុណជាដើមទុននៃជីវិតពិតជាស្បៀងកូនស្រីឪត្រូវជាមនុស្សមិនលំអៀងសម្ដីទៀងពិតប្រកបមាត់ក្រអូបកូនប្រុសឪត្រូវជាមនុស្សចេះផ្ដាប់ចេះចាប់ផ្ដើមកុំច្បិចច្បាមត្រូវប្រឹងប្រែងក្រែងខ្វះហូបកូនប្រុសឪត្រូវជាមនុស្សមិនចេះល្មោបតែបើទ្រោបរៀលដល់ខ្ជិលរិលបញ្ញាកូនស្រីឪត្រូវជាមនុស្សមិនច្រណែនរៀបបែបផែនជាមង្គលដល់គ្រួសារកូនស្រីឪត្រូវជាមនុស្សមានមេត្តាមិនអ៊ីសាក្នុងជីវិតពិតជាស្ងប់កូនប្រុសឪត្រូវជាមនុស្សដឹងប្រមាណក្នុងខ្លួនប្រាណរលយប់ថ្ងៃលៃអីគាត់កូនប្រុសឪត្រូវជាមនុស្សមិនអភ័ព្វមិនត្រូវជាប់គ្រឿងញៀនញាមកាមគុណ5កូនប្រុសស្រីកុំជាមនុស្សទ្រោះមិត្តភ័ក្ដិកុំជំពាក់ទ្រព្យបំណុលបុលបញ្ចាំកុំរ៉ាប់រងធានាទ្រព្យជាប់គ្រោះកម្មអោសូមផ្ដាំកម្មវេរាជាគ្រោះកាចកូនប្រុសស្រីកុំជាមនុស្សទ្រុះសីលាកុំគិតថាសិលនេះណាខ្លាអង្អាចតាមពិតសិលជាទេវតាខ្លាអង្អាចមានអំណាចអាចប្រហាខ្លាកិលេសកូនប្រុសស្រីកុំជាមនុស្សទ្រុះមេដាស្រីនេះណាជាព្រះពុំកុំប្រហែសតែប្រហើនហ៊ានខូរខើត្រូវភ្លើងឆេះជាតិអ្នកចេះរិះដឹងគុណប្រាំងបូជាកូនប្រុសស្រីកុំជាមនុស្សទ្រុះបៃតាត្រូវដឹងថាប្រុសនេណាជាព្រមីបានសុខហើយក្នុងជំរំព្រំវិហីត្រូវមនីមនីភញរលឹកនឹកតបគុណកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះពុទ្ធត្រូវលំអត់កាយវាចាប្រាថ្នាបន់កូនមានទានសិលភាវនាជាដើមទុនផតិរុនចាអាបាយឆ្ងាយពីទុកកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះធម៌កុំជាប់ជួនៃកាមគុណសុនក្នុងគុកប្រាំងដើរតាមស្នាមព្រះបាទព្រះជន់ទុកកុំសម្រុកធ្វើដំណើរដើរផ្លូវមីកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះសង្ឃត្រូវនឹកត្រង់អង្គសាវកព្រះភគវីត្រង់សាសនាព្រះចិនស្រីល្បីខ្ទួខ្ទាក្រងធម្មាជាបិដាវិសុទ្ធវិសុអៈកូនមេះឪពុកទាំងឡាយហើយព្រះធម៌មានហើយកុំធ្វើខ្លាក់កុំធ្វើខ្វាក់ប្រឹងអានប្រឹងរៀនឲ្យប្រចាក់ខណៈដ៏ល្អកុំកន្លងថ្ងៃ15កើតខែពិសា
ជាថ្ងៃសម្រាធ្វើបុណ្យឆ្លងព្រះពុទ្ធទ្រង់កើតជាចម្បងចម្លងសត្វលោកផុតភព3ថ្ងៃ15កើតខែអាសាឍកូនឪត្រូវឆ្លាតយល់សេចក្តីថ្ងៃនេះជាថ្ងៃព្រះចន្ទស្រីចាប់ផ្ដើមពោស្ដីត្រាស់ព្រះធម៌ជាថ្ងៃកំណើតនៃព្រះធម៌ស្ដាប់ហើយតាំងគោដល់ថ្លៃថ្លាដល់ថ្ងៃប្រសូតបានសោតាផុតចាកទុក្ខាក្នុងអបាយថ្ងៃដែលព្រះសង្ឃមានកំណើតថ្ងៃ15កើតមិនមែនឆ្ងាយគឺថ្ងៃតែមួយដែលធម្មកាយចាប់ផ្ដើមផ្សព្វផ្សាយដោយព្រះពុទ្ធព្រះពុទ្ធព្រះធម៌និងព្រះសង្ឃកូនត្រូវអន់អង់យ៉ាងលំអិតគោរពបូជាដោយមត់ចត់ប្រសើរបំផុតត្រង់ចិត្តស្អាតថ្ងៃ15កើតខែថ្ងៃ15កើតមាឃបូជាអង្គព្រះភគវីត្រង់អវានប្រាប់បេះដូងធម៌ក្នុងសន្និបាតគឺជាអវានបាតិមោកពិសាអាសាទមាឃបូជាកូនឪគ្រប់គ្នាប្រញាប់ក្រោកតើវត្តស្ដាប់ធម៌បានទីមកកុំឲ្យចាញ់បោកមាក្នុងខ្លួនរៀបចំភីផ្កាគ្រឿងបូជាសំពះវាន់ទីឲ្យសុបសួនធ្វើទៀនកាន់សិលឲ្យខ្ជប់ខ្ជួនកុំនំកុំកូនកុំបីមានកូនមេឪពុកសម្បត្តិអវាទកាត់ថ្លៃមិនបានទ្រព្យសម្បត្តិម្យ៉ាងដែលឪពុកម្ដាយប្រគល់ឲ្យដល់កូនគឺការអប់រំទូន្មានប្រៀនប្រដៅដែលជាការបណ្ដោះបណ្ដាលនៅឧបនិស្ស័យល្អឲ្យកើតមានក្នុងខ្លួនរបស់កូនការអប់រំទូន្មានជាសម្បត្តិមហាសាលមិនមានថ្ងៃនឹងត្រូវចាយអស់ឡើយឲ្យតែកូនចេះនឹករលឹកដល់ពាក្យទូន្មានទាំងអស់នេះហើយបានការប្រព្រឹត្តតាមដោយត្រឹមត្រូវទ្រព្យសម្បត្តិមាសប្រាក់មិនអាចយកទៅទិញនៅសេចក្តីល្អមកទុកដាក់ក្នុងខ្លួនបានឡើយប៉ុន្តែសេចក្តីល្អដែលកើតមាននៅក្នុងខ្លួនរបស់កូនគឺព្រោះអាស្រ័យការអប់រំការវឹកហាត់និងការបង្ហាញប្រាប់ដោយសេចក្តីស្រឡាញ់និងដោយសេចក្តីព្យាយាមរបស់មាតាបិតាដែលជាគ្រូដើមមុនគេបង្អស់របស់កូននឹងឯងការបកូនមេឪពុកបានយល់ដល់ការអប់រំថាជាសម្បត្តិដ៏ប្រសើរក្រៃលែងនោះកូនត្រូវមានចិត្តរីករាយជានិច្ចក្នុងការទទួលយកនូវពាក្យទូន្មានប្រៀនប្រដៅទាំងឡាយកូនត្រូវចាំទុកថាសម្បត្តិគឺជាការអប់រំទូន្មាននិងមានប្រយោជន៍ដល់កូនទៅបាននោះវាអាស្រ័យនៅលើកូនខ្លួនឯងជាអ្នកបដិបត្តិឪពុកម្ដាយបំពេញតួនាទីជាគ្រូដោយមិននឹករំពឹងរកតម្លៃនៃការតបស្នងអ្វីឡើយទោះបីមានសេចក្តីលំបាកយ៉ាងណាក៏ដោយក៏ម៉ែឪនៅតែមានការព្យាយាមជានិច្ចដែរទាំងអស់នេះព្រោះមកអំពីការទូន្មានរបស់ឪពុកម្ដាយបានហូរចេញអំពីក្រអៅបេះដូងដ៏ស្មោះដែលពោពេញទៅដោយទឹកចិត្តមេត្តាសេចក្តីស្រឡាញ់និងការអាណិតអាសូរចំពោះកូនទឹកចិត្តឪពុកម្ដាយដែលស្រោចស្រពដណ្ដប់លើកូនដោយអំណាចព្រហ្មវិហារគឺស្រទន់ដោយមេស្រទុំទ្រពវិជាជាកំណប់ទ្រពប្របីកូនឆ្លាតវៃលៃយកទ្រពកប់ក្នុងខ្លួនស្មើម៉ែឪនៅជាមួយជួយថែធួនចិត្តមមួនពួនផុតគ្រោះរស់សេរី
ទ្រព្យចំណេះចេះក្របយ៉ាងសាងប្រយោជន៍មិនហិនហោចដោយជាទ្រព្យកប់ក្នុងដីទ្រព្យចំណេះចេះភ្លឺប្រងយងប្រុសស្រីចូលគ្មៀតក្មៃបីត្រកងត្រង់យកចេះពពពីចាសាស្តាដើមឆ្នាំពិសិដ្ឋនៅគៀកកាត់ចិត្តតុនចិត្តតៈដិតមិនប្រហែសបង្ហាត់កូនស្ងួនពិសិដ្ឋឲ្យស្ដីឲ្យចេះផ្ដាល់ចំណេះដល់ចំណេះសំលេះខ្លៅដៅរកោះមេដាបេដាជាគ្រូអាចារ្យដំបងបងអស់បង្ហាត់បង្ហាញដោយចិត្តស្មោះឲ្យចេះបាវដោះបានរស់ដល់ធំបង្ហាត់គ្រប់មុខជុះនោមហូបចុកពុកម៉ែចៅអ៊ំពុកម៉ែប្រឹងណាស់រាប់ខ្លួនជាខ្ញុំជួយឲ្យកូនធំនាំកូនដល់ត្រើយបង្ហាត់មេរយាទប្រាប់ឲ្យស្គាល់ញាតយកគុណជាខ្នើយសុចរិតជាមុងស្មោះត្រង់បកលហើយការមិនកន្តើយយកជាកន្តែលបង្ហាត់សម្ដីឲ្យកូនប្រុសស្រីនិយាយដឹងពេលប្រដៅឲ្យក្រោកកំណៅដេកត្រេលងុតទឹកដោះក្អែលម៉ែប្រាប់ទាំងអស់ប្រាប់ឲ្យកូនធ្វើល្អស្លៀកពាក់សក៏ចិត្តស្មោះប្រដៅអត់មានខ្ចោះដោយគេច្រោះយកទឹកថ្លាអប់រំក្រើនរំលឹកទោះល្ងាចព្រឹកអើទេសនាប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យាណសុចរិតថ្លៃចឹងពេចកុំបំភ្លេចចោលខ្លួនប្រានមនុស្សថ្លៃប៉ុនប្រមាណកុំចោលបានបដូរយកប្រាក់ចោលប្រានស្មើលក់ខ្លួនអើពោផ្ទួនឲ្យប្រចាស់មនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អសុចរិតត្រឹមត្រូវនៅក្នុងខ្លួនជាទីជ្រកពួនសត្វនិកមរតកម៉ែឪពលឺសត្រាច់ចោតាមចិត្តចោប្រហូតទ្របដែលសំខាន់គឺអវាទអប្រមឲ្យឆ្លាតចិត្តកូនស្លូតមរតកអស្ចារធរត្រៃកោតកុំឲ្យរបូតពីក្នុងខ្លួនឡើយសច្ចៈខន្តីកតញ្ញូធរបីជាគ្រូថែកូនហើយកូនមេះឪពុកនឹងសះស្បើយជារោគដល់ត្រៃផុតទុក្ខាចិត្តល្អក្រណាស់មិនអាចរោគមេះប្រាក់ទៅរោគទិញនៅផ្សារប៉ុន្តែចិត្តល្អកើតដោយសារមេត្តាបេតាព្រៀនប្រដៅព្រោះហេតុដូច្នោះកូនមេះឆ្អិនកូនគិតឲ្យប៉ិនកុំឲ្យឆៅអវាទនឹងប្រាក់ណាឆោមឆ្លៅតើកូនសំដៅមួយណាជាងប៉ាប៉ានាងអកករណងសុខខាំងវស្សាឬប្រាំងព្រះពុទ្ធទ្រង់យាងត្រាច់ត្រាស់ប្រាប់ថាបាបត្រូវជាវៀងនោះទៅមិនខ្វៀងពីសេចក្តីសុខសុខខាបញ្ញសឧច្ចយោសុខខាសុខោបញ្ញសឧច្ចយោកូនកុំធ្វើចោលហើយកុំសំកុកត្រូវសន្សំបុណ្យទៅកូនបានសុខកុំចង់ស្រណុកប្រុសខ្ជិលឲ្យសោះអព្យាបច្ឆាំងសុខខាងលោកេក្នុងលោកទំនេរពីការឆ្លោះទាស់កូនរស់បានសុខគ្រប់គ្នាទាំងអស់ព្រោះគ្មានទំនាស់អស់ការព្យាបាទសុខខាងជីវៈជារាសៃឡាំងសលមានកម្លាំងច្បាំងតាមក្បួនខ្នាតតណ្ដើមបានសុខកូនរស់បានស្អាត
សុខអត់ផ្លាត់ផ្លាដរាបដោះចាស់សុខាមត្តយតាលោកេកូនគិតខ្នន់គ្នេកុំឲ្យមានខ្វះប្រតិបត្តិមេត្តាដោយដឹងគុណច្បាស់បានបនច្រណាស់សុខសានក្នុងលោកអត្ថោបេតយតាសុខាម្យ៉ាងទៀតកូនណាប្រាថ្នាមានជោគប្រតិបត្តិបិតាថ្លៃថ្លាប្រយោគមានភ័ព្វបានភោគជារោគជួបសុខសុខាសធម្មទេសនាវាចាថ្លៃថ្លាកັບឆ្កាស្មាញ់ស្មុកការសំដែងធัวនាំមកនៅសុខបំផ្លាញសម្បុកខ្មាំងអវិជ្ជាសុខាសង្ខៈសសាមគ្គីក្រុមពួកសង្ឃជីមូលមីរួមគ្នាមិនមានបែកបាក់ចាក់រុកតួខ្ទានេះហើយគឺជាជំរំសុខសានចិត្តតាំងគុតតាំងសុខាវិហੰងព្យាយាមដេញខ្មាំងពីចិត្តសន្តានគ្រប់គ្រងស្ងួនចិត្តដោយកម្មកល្យាណនាំសុខមកបានផ្សេងផ្សានពេកក្រៃសុខោបញ្ញាបដិលាភោបានលៀបថ្លៃធ្នូជាងកៅចរិយាជាងកៅចរណៃគឺបានបញ្ញាភ្លឺច្បាស់ជាងថ្ងៃឆ្លងកាត់ភពត្រៃប្របីសុខសានសុខោពុទ្ធានមបាតោព្រះពុទ្ធភង្គោព្រះពុទ្ធភង្គោពោពេញក្លាហានកសាងបារមីសេរីថ្កុំថ្កានរហូតដល់បានត្រាស់ជាព្រះពុទ្ធព្រះពុទ្ធគ្រប់អង្គត្រាស់ដឹងក្នុងលោកមានជ័យមានជោប្រាជ្ញាមុះមុតព្រះអង្គឈ្នះមារនៅពេលប្រយុទ្ធដោយសត្វស្ត្រាវុធមុតគ្មានអ្វីដូចទ្រង់ត្រាស់ដឹងហើយនាំមកនៅសុខបំបាយសម្បុកតិធិកំហូចដោយធរទេសនាភ្លឺថ្លារុងរោចសុខគ្មានអ្វីដូចគឺព្រះនិព្វានសុខាសទ្ធាបតតិតាកូនស្ដាប់ទេសនាសាស្ដាទូមានបាននៅសទ្ធាក្នុងព្រះទ្រង់ញៀនកូនបានជិះយានមានព្រះនាំផ្លូវសទ្ធាតាំងមមក្នុងចិត្តសន្តានកូនពិតជាបានផុតត្រឿងអាស្រូវជិះយានបានជិះយានមានសុខសម្រុកឆ្ពោះផ្លូវមគ្គល្អពេកកើទៅទីផុតស្លាប់សទ្ធាជាទ្រពថ្លៃថ្លាបវរជាទ្រពត្រាច់ចរជាប់ក្នុងចិត្តស្រាប់មានគូបញ្ញាចាត់ការចំណាប់ដល់ទីផុតស្លាប់អស់ការស្រីក្លៀនហើយនាងធម្មាងអ្នកសេវយៈទំនោះកាប់ចាក់រំលោភឆ្លៀនពៀនល្មើសគុណម៉ែឪទ្រោះព្រះត្រង់ញៀនទ្រោះនៅត្រង់ហ៊ានបំពេញសិក្ខាធោថោកទាំងនេះគឺសែនហើយនាងស៊ីបាយបោកឆ្នាំងខ្មាំងនឹងសាសនាកូនឪមិនត្រូវសែបកប់ឡើយណាបាលីពោលថាអ្នកសេវយៈធោថោកមានច្រើនកើតកើនខ្លាំងណាស់ទាំងក្មេងទាំងចាស់ប្រព្រឹត្តអត់អាក់សែបកប់ធัวខ្មៅចាញ់អំណាចប្រាក់ជាប់ខ្នោះច្រវាក់អន្តៈកាមគុណបមាទេអ្នកអ្នកសង្វសេកូនត្រូវរិះរេគិតទុកជាមុនរៀបចំជីវិតឲ្យផុតទីរុនបន់ជាដើមទុនរួចចាធោថោកកូនឪមិនត្រូវរស់ដោយប្រមាទត្រូវខំសង្វាតកុំឲ្យចាញ់បោកតណ្ហាក្នុងចិត្តបង្កើតទុក្ខសោកកូនព្យាយាមក្រោកសម្លឹងធោះប៉ិតបើកូនមិនក្រោកប៉ិតជាលំបាកតណ្ហាឥតស្រាឆាកលខោនជីវិតកំព្រាទីពឹងក្នុងភពងងឹតមោហៈរូបរិទ្ធប៉ិតជាវង្វេង
ចូលកូនសំឡាញ់ស្ដាប់តាមឪពុកកូនកុំជាប់គុកនៅក្នុងបទភ្លេងត្រូវចេះស្ដាប់ធម៌កុំចេះតែលេងស្រីស្រាកែវពេងជាលបែងគ្រោះថ្នាក់ធម៌សែនកំបាំងនៅក្នុងជីវិតរូបពិតនាមពិតល្អិតជាសច្ចៈសត្វលោកលងងពិតងងឹតដោយខ្វះឃើញត្រឹមតែប្រាក់ស្ម័គ្រចិត្តធ្វើចោលគិតស្មានបានសុខក្នុងអវិជ្ជាយកលងងជាគ្នាមានអ្នកដូចតោហ៊ានល្មើសនឹងច្បាប់រាប់ខ្លួនធ្វើចោលសុខចិត្តជឿហោមិនជឿខ្លួនឯងកូនមេឪពុកកូនស្ដាប់ឲ្យច្បាស់ព្រះពុទ្ធបានត្រាស់ហើយទ្រង់សម្ដែងប្រកាសធម៌ពិតដោយអត់មានខ្លែងត្រាស់ប្រាប់កន្លែងដែលរួចចាក់ទុកបញ្ញាឆ្លាតឆ្លេះក្នុងធម៌ទាំងឡាយសតិក្នុងកាយយោគជាប្រមុខកំចាត់ភាពលងងទំលាយទ្វាគុករួចផុតពីទុកបានសុខឧត្តមសរុបសក្តីដែលអោបានប្រាប់អត្តន័យសាស្ត្រចាប់យកឲ្យចំគឺចង់ឲ្យកូនមានចិត្តតាំងមាំប្រឹងប្រែងខិតខំទទួលអវាទធម្មទានឈ្នះអស់ទានទាំងពួងទទួលធម្មទានមានផលប្រសើរនាំកូនឲ្យដើរក្នុងផ្លូវដែលស្អាតគឺជាដំណើរតាមស្នាមព្រះបាទសម្បត្តិអវាទកាត់ថ្លៃមិនបានកូនមេឪពុក